សាយចេញពីទីក្រុងខ្មែរ Long Beach រដ្ឋ California នៃសហរដ្ឋអាមេរិកជាប្រតិធានីភ្នំពេញនាងខ្ញុំផនីការួមជាមួយសហការីផ្សាយសំឡេងវិទ្យុខ្មែរប៉ុស្តិ៍សូមគោរពនឹងជំរាបសួរលោកលោកស្រីនិងនាងកញ្ញាទាំងអស់ជាទីមេត្រីចាប់ថ្ងៃនេះជាថ្ងៃ5កើតខែចេតឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ដែលត្រូវនឹងថ្ងៃសុក្រទី4ខែមេសាគ្រិស្តសករាជ2014ចាសម្រាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះនាងខ្ញុំសូមជូនដើមមេត្តការឿងរូមមានសាលាដំបងរាជធានីភ្នំពេញបន្តឃុំខ្លួនលោកវ៉ាន់ពៅដោយមិនអនុញ្ញាតឲ្យនៅក្រៅឃុំអ្នកស្រីម៉ូសុខួរនឹងមកទីលានប្រជាធិបតេយ្យជាថ្មីនៅថ្ងៃទី20ខែមេសាឆ្នាំ2014ខាងមុខនេះបានអត្ថាធិប្បាយនយោបាយស្ដីអំពីក្រមសកម្មជនព្រំដែននិងពលរដ្ឋខ្មែរនៅក្នុងនិងក្រៅប្រទេសដែលជាអ្នកស្នេហាជាតិនិងស្នេហាទឹកដីមានការប្រយុទ្ធបារម្ភចំពោះនិគមយួនចេះតែហូរចូលមករស់នៅឥតឈប់ឈរដោយគ្មានការទប់ស្កាត់ពីសំណាក់រដ្ឋាភិបាលឯកបកដោយដឹកនាំដោយលោកហ៊ុនសែនទស្សនៈមតិពលរដ្ឋខ្មែរស្ដីអំពីឯករាជ្យអព្យាក្រឹតនិងយុត្តិធម៌កិច្ចពិភាក្សាស្ដីអំពីចរាចរណ៍នៅកម្ពុជានិងនយោបាយវិវត្តនឹងនៅចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះលោកអ្នកនាងនឹងបានតាមដានស្ដាប់នាទីសប្បុរសធម៌ជាលំដាប់តទៅនេះនាងខ្ញុំសូមជូនព័ត៌មានសាលាដំបូងរាជធានីភ្នំពេញបន្តឃុំខ្លួនលោកវ៉ាន់ពៅដោយមិនអនុញ្ញាតឲ្យនៅក្រៅឃុំលោកថាច់បញ្ញាសូមជូនព័ត៌មានពុស្ដាសាលាដំបូងរាជធានីភ្នំពេញនៅថ្ងៃសុក្រនេះបានបើកសវនាកាលើពាក្យស្នើសុំនៅក្រៅឃុំម្ដងអសនរបស់លោកវ៉ាន់ពៅប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលត្រូវបានចាប់ខ្លួនក្នុងហេតុការណ៍ប៉ះទង្គិចរវាងសមាជិកនិងកម្មករកាលពីដើមខែមករាកន្លងទៅលោកឃឹមសុជាតិមេធាវីសហភាពការងារកម្ពុជានិងជាមេធាវីការពារសិទ្ធិលោកវ៉ាន់ពៅបានឲ្យដឹងថាពាក្យសុំនៅក្រៅឃុំម្ដងអសនលើកទី3ក្នុងដំណាក់កាលមុនអង្គសក្តិរបស់តុលាការបានបើកនៅម៉ោង8ព្រឹកថ្ងៃសុក្រទី4ខែមេសានេះលោកបន្តថាក្នុងដំណាក់នីតិវិធីនេះតុលាការស្លាដំបងត្រូវបើកសវនាកាដោយមានវត្តមានរបស់លោកវ៉ាន់ពៅប៉ុន្តែនៅព្រឹកនេះគេពុំបានឃើញវត្តមានរបស់លោកវ៉ាន់ពៅនៅក្នុងសវនាកានោះទេបន្ទាប់ពីបើកសវនាកាអស់រយៈពេលជិត1ម៉ោងដោយអវត្តមានរបស់លោកវ៉ាន់ពៅតុលាការស្លាដំបងរាជធានីភ្នំពេញបានបដិសេធពាក្យស្នើសុំនៅក្រៅគុំម្ដងអសនលើកទី3របស់លោកវ៉ាន់ពៅប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធតុលាការនៃស្លាដំបងរាជធានីភ្នំពេញបានលើកហេតុផលដដែលថាការដែលដោះលែងលោកវ៉ាន់ពៅឲ្យនៅក្រៅគុំអាចនាំឲ្យប៉ះពាល់ដល់សន្តិភាពសាធារណៈនិងដំណើរការសវនាកាភរិយារបស់លោកវ៉ាន់ពៅគណៈស្រីប្រាក់សវណ្ណរីបានលើកឡើងថាការសម្រេចរបស់សាលាដំបងរាជធានីភ្នំពេញមានភាពអយុត្តិធម៌សម្រាប់ស្វាមីក៏ដូចជាក្រុមគ្រួសាររបស់អ្នកស្រីទាំងមូលគណៈលោកវ៉ាន់ពៅនិងមនុស្ស20នាក់ផ្សេងទៀតបានប្រព្រឹត្តដោយការចាត់បង្ការរបស់តុលាការជាពិសេសគឺលោកវ៉ាន់ពៅកំពុងតែមានជំងឺប្រចាំកាយទៀតផងអ្នកទាំងអស់គ្នាមិនបានបង្កអ្វីដែលបានដោយតុលាការនិយាយទេរួមទាំងស្វាមីខ្ញុំគាត់ត្រឹមតែជាអ្នកការពារសិទ្ធិមនុស្សម្នាក់ហើយក៏ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសក៏ស្គាល់ថាលោកវ៉ាន់ពៅជាមនុស្សល្អម្នាក់អញ្ចឹងភាពអយុត្តិធម៌សម្រាប់លោកវ៉ាន់ពៅហើយនិងភាពអយុត្តិធម៌សម្រាប់ក្រុមគ្រួសារខ្ញុំហើយភាពអយុត្តិធម៌សម្រាប់ខ្មែរគឺខ្ញុំត្រូវតែទាមទារឲ្យដាច់ខាតតែម្ដងគណៈសាលាដំបងរាជធានីភ្នំពេញកំពុងបើកសវនកម្មនោះដែរអ្នកមានចំណោះដេតលីនៅក្នុងរាជធានីភ្នំពេញនិងសមាជិកអ្នកគាំទ្រសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធប្រមាណ50នាក់ក៏បានប្រមូលផ្ដុំនៅខាងមុខសាលាដំបងនោះដែរដោយជំរុញឲ្យតុលាការដោះលែងលោកវ៉ាន់ពៅឲ្យមានសេរីភាពឡើងវិញដោយគ្មានលក្ខខណ្ឌលោកអមសំអាតមន្ត្រីជាន់ខ្ពស់អង្គការលីកាដូបានលើកឡើងថាលោកមានការសោកស្ដាយចំពោះតុលាការដែលបានបន្តឃុំខ្លួនលោកវ៉ាន់ពៅដោយមិនអនុញ្ញាតឲ្យនៅក្រៅឃុំតាមការស្នើសុំរបស់ក្រុមគ្រួសារនិងសង្គមស៊ីវិលលោកបញ្ជាក់ថាតុលាការគួរតែពិនិត្យអំពីសុខភាពរបស់លោកវ៉ាន់ពៅខ្ញុំនៅតែមានការសោកស្ដាយពាក់ព័ន្ធនឹងបញ្ហាដែលបានឲ្យនៅក្រៅឃុំនេះពីព្រោះយើងបើយើងគិត
ខ្ញុំបាទថៃបញ្ញាវិទ្យុខ្មែរពុះរាយការណ៍ពីរាជធានីភ្នំពេញ លោកទៀងសច្ចៈសូមជូនព័ត៌មានថ្លែងទៅកាន់អ្នកសារព័ត៌មាននៅអាស៊ីលានប្រជាធិបតេយ្យនាពេលថ្ងៃទី4ខែមេសាឆ្នាំ2014នេះតំណាងរាជគណៈបកសង្គ្រោះជាតិមណ្ឌលបាត់ដំបងអ្នកស្រីមូសុខូបានប្រាប់ថាអ្នកស្រីនឹងមកកាន់ទីលានប្រជាធិបតេយ្យម្ដងទៀតនៅថ្ងៃទី20ខែមេសាឆ្នាំ2014បន្ទាប់ពីអ្នកស្រីវិលត្រឡប់មកពីចូលរួម ដោយចាប់មកប្រហែលជាថ្ងៃទី20ខ្ញុំនឹងត្រឡប់មករាជធានីភ្នំពេញវិញហើយខ្ញុំនឹងមកទីលានប្រជាធិបតេយ្យនិងសេរីនិយមដោយចាប់មកប្រហែលជាថ្ងៃទី20ខ្ញុំនឹងត្រឡប់មករាជធានីភ្នំពេញវិញហើយខ្ញុំនឹងមកទីលានប្រជាធិបតេយ្យនិងសេរីនិយមដោយចាប់មកប្រហែលជាថ្ងៃទី20ខ្ញុំនឹងត្រឡប់មករាជធានីភ្នំពេញវិញហើយខ្ញុំនឹងមកទីលានប្រជាធិបតេយ្យនិងសេរីនិយមដោយចាប់មកប្រហែលជាថ្ងៃទី20ខ្ញុំនឹងត្រឡប់មករាជ
ការលួចលាក់ស្មើនឹងបរោះគឺជាការប៉ះពាល់ដល់ការលូតលាស់និងភាពសង្គមរុងរឿងនិងសង្គមនិងសុខាវត្តត្រូវកោតទោសចំពោះការរើសអើងទាំងអស់ប្រឆាំងនឹងនារីភេទហើយត្រូវតែមានកូនយកមកបំបត្តិចោលនៅការរើសអើងប្រឆាំងនឹងនារីភេទ តែយ៉ាងណាក៏ដោយអ្នកស្រីមូសុខូត្រូវបានកងកម្លាំងសមត្ថកិច្ចរុញច្រានទៅពេលដែលអ្នកស្រីកំពុងអានអ្នកស្រីមូសុខូថាកងកម្លាំងអាជ្ញាធរដែលរុញច្រានអ្នកស្រីចេញពីទីលានប្រជាធិបតេយ្យនេះបានធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់ការប្រើប្រាស់សិទ្ធិសេរីភាពរបស់អ្នកស្រី ចែងនៅក្នុងសេចក្តីថ្លែងការណ៍ជាសកលនិស្សិតមនុស្សគឺទាំងអស់នៅក្នុងរំលោភទាំងអស់ឲ្យតែប្រជាពលរដ្ឋមួយអ្នកមិនបានអនុវត្តមិនបានប្រើនៅសិទ្ធិរបស់ខ្លួនគឺបាត់បង់ឲ្យដូចជាថ្ងៃហ្នឹងអញ្ចឹងខ្ញុំបាត់បង់សិទ្ធិជាមនុស្សសិទ្ធិជាស្រ្តីសិទ្ធិក្នុងជួយនយោបាយសង្គមសេដ្ឋកិច្ចវប្បធម៌ទាំងអស់នេះខ្ញុំបាត់អស់ហើយ ពេលណាយើងគេរំលោភសិទ្ធិយើងហើយយើងអស់តម្លៃណាអញ្ចឹងហើយបានយើងជាមនុស្សយើងត្រូវការណាស់នៅអ្វីគេសិទ្ធិមូលដ្ឋានរបស់យើង
ដែលបានបង្កឲ្យមានការសោកស្ដាយពាក់ព័ន្ធនឹងសោកនាដកម្មនេះ ចាលោកអ្នកនាងស្ដាប់ជាទីមេត្រីតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់បទអត្ថាធិប្បាយនយោបាយរបស់លោកពេជ្រសវណ្ណជុំវិញក្រុមសកម្មជនព្រំដែននិងពលរដ្ឋខ្មែរនៅក្នុងនិងក្រៅប្រទេសដែលជាអ្នកស្នេហាជាតិស្នេហាទឹកដីមានការប្រយុទ្ធបារម្ភចំពោះនិគមយួនចេះតែហោចូលមករស់នៅឥតឈប់ឈរទៅគ្មានការទប់ស្កាត់ពីសំណាក់រដ្ឋាភិបាលឯកបក ដែលដឹកនាំដោយលោកហ៊ុនសែនចាស់ចំណឹងថាតើបទថាអធិប្បាយនយោបាយរបស់លោកពេជ្រសវណ្ណមានអត្តន័យខ្លឹមសារយ៉ាងណានោះដូចនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដោយតទៅសកម្មជនព្រំដែនអ្នកវិភាគសង្គមនិងមន្ត្រីគណៈបកជំទាស់នៅកម្ពុជាបានមើលឃើញថាពីមួយថ្ងៃទៅមួយថ្ងៃគណៈបកប្រជាជនកម្ពុជាដែលកំពុងតែកាន់អំណាចសព្វថ្ងៃនេះដោយសារតែយួនមានគុណទៅលើមេដឹកនាំខ្មែរសម័យសាធារណរដ្ឋប្រជាមានិតកម្ពុជា
nâng cầm phong tại bạc đáy, ở chân tàn tàu bảo vệ dân khâu chữ bắp, bàn hôi châu nơi khốn nông bảo tế Campuchia, đòi khuyến ca tụp sát ở vây tầng ổ. Khi chỉ ca bởi bà rằm khlăng bằng phót ở rộng bọc của rọt khám ái, rút bộ tàn tàu bảo vệ tầng ý, mình trâm tại châu mộc đàn đám ca nghiệp bị bộ rọt khám ái thư vừa bằng nọc tê, thay mặt bằng phán trọp sản bạc thôn thiền thò mà chết đòi miết nằm lại rộng bọc khám ái, ớ chỉ tràn xếm xếm, đôi đại dưỡng bàn khơi nơi bê bách cho bọn đi sạp, rọt thạp bị bà Krong Phnom Penh, mình ban chặt bởi thiền ca chụp bộ chân tàn tàu bảo vệ dùn đi lái, tại bộ tôi tự vĩnh, miền ca quam trâu nâng dọc chặt tốt đại chỉ tì bằng phót nơi khám nông nốt rọt thạp bị bà ไทม์แจงรอบกันไลน์เอาจนเจียดยวนแจงนู้บานรู้ในสรวลเชียงปอรอดขมายติดเตียดมันตายปะเนาะรอดพาพิบาลบานทั่วกาปลอดในสามเตียนเศรษฐกิจจะเอากรมพลยวนแจงนู้อย่างจรานสถิตตัวไทม์เตียดได้มีระยะเป๊ะปีจัดสับชนำดอกก้าสับประมวลชนำ บางจังดังนิคมยวนเมียนจำนวนแตกหรือจานยึงกร้อนแตกกระเลงเมือตามสาทมทมโดยเก็บสาจักสาทมทมัยสาโอหรือไซสาโอลำเป๊ะสากันดาวสาตูตุนปุ้งหนึ่งทีสาเซนเซียนเทียดตู้แจงประเทศกัมพูชาที่พิเศษสาจะบาอัมเปิ้ลเนื้อเหลืองเกสังเกตเคยจนเจียดยวนเมียนจำนวนจานเชียงขมายหนึ่งจันโกนกาขมาย กลายเป็นนกกีสังเกตเคยจนเจียดยวนแตงเพราะแตงใสไม่จ้าบานหมกติ้งเปียหรือรถยวนดับใบประกอบหมกระบอลลุกโดกลมไปกับปอกโตท้มในเปียเป็นที่กรงผนมปิงก็โดยในตามบรรดาแขกเนียเนียเรียไอปอรอดขมายเพื่อจานได้เจนนารีหนึ่งชี้อยู่วิจวนได้บ้านจำหน้าเจ้าสรกหมกรุ่นในที่ประชุมจนกรงผนมปิงได้นุเพื่อจานที่กรรมกรกัดเดย์เขมิ้นลุยกะไอนาติ้งเปียหรือจวบเปียละแวงทมอด้วยจนเจียดยวนหนุกตี ในตามมหาวิทยาลัยหรือเพลย์สโนว์โต้ท่อมในครองตีกรองพนมเป็งกีสังเกตเคยจุนเจียดยวนจีรถยวนหรือมอเตอร์สเตอร์เปะกันดาในจุนเจียดขมายได้เชื่อมจากสโลกเตอร์ไฮโดยไล่ในตามดองทะเลเมกงหนึ่งกระบายหมดบังทะเลสามจากปีไข่กำปองช้างปูซาบบาดดำบองเสียมเรียบกำปองถมกำปองจามระหดดอกไข่ปรีเวงเกสังเกตเคยตุกในสาดยวนเมียนจำนวนจ้านเชียงตุกในสาดจามหนึ่งขมายเชื่อมจากสโลกก้าโฮ โจในนิคมยวนเขาฉบับดอยจ้านสันทึกสันทอบอย่างนู้ย่างเอาขมายแต่งข้องหนึ่งกลายประเทศได้จีเนสนายหาเชียดนายหาตึกใดเมียนกาปรุยบารมยางคลั่งแต่เลื่อนนโยบายดัมหรือใส่ปงริกตึกใดระบาดยวนในขนมประเทศกัมพูชานโยบายดัมหรือใส่เมียนในท่ายวนในกันไหลนะ จะหรือกันไหลนู้หรืออ้างยางยาวกันไหลนู้โดยซาแต่เมื่อเคยปีป้ายหากรุธนะระบอบประเทศแบบนี้หายเมียนไตกระนาปะสังกรูเจียแต่มวยกดได้อ้ายสังกรูประเทศกัมพูชีนั้งปัวรอดขมายเจ้งปีกันดับได้ในการกรุบกรองระบอบกระนาปะปุจิจนกัมพูชีลูกกำศขาหนึ่งเชี่ยอนุประเทศกระนาปะสังกรูเจียบานเลือกหลังทาขมายในสนาหาเจียเหมือนเต้าในสงอมติดลอยรูปประเทศเจียนี้ก่อเชี่ยประเทศเจียระบอบยืนได้คือยืนไตรไตรรถมิชูบายดอ
ដោះស្រាយនៅបញ្ហាទាំងនេះលោកកំចខាបានបន្តទៀតថាមួយវិញទៀតបើយើងនិយាយអំពីបញ្ហាជនអន្តោប្រវេសន៍វិញគឺរដ្ឋាភិបាលសព្វថ្ងៃបាននឹងកំពុងតែបើកដៃឲ្យជនអន្តោប្រវេសន៍យួនខុសច្បាប់ហូរចូលកាន់តែច្រើនឡើងច្រើនឡើងជារៀងរាល់ថ្ងៃគ្មានចំណាត់ការយកច្បាប់អន្តោប្រវេសន៍មកអនុវត្តឡើយគឺយើងមិនដែលឃើញរដ្ឋាភិបាល จับจนเจียดยวนแต่งนุแต่สกวิงตีแต่ตัวตัวเวงเคยท่าจมพูจนเจียดเสียมจำนวนปรามปีเนี้ยได้โจมกนองปฏิกรรมผู้เชียร์ได้โคชบับคือรถทับิบาลบานยกจับบับอันตาวประเวมกอนุวัตบานอย่างอ๋อให้ตัวเวงบานเจียรถทับิบาลสับไงเมื่อเคยแต่มวยจมเพียงให้ยกจับบับอันตาวประเวมกอนุวัตแต่มาค้างแบบนี้ให้เรื่องนี้เหมือนแม่นเจียเรียงเล็กสาวลอยลูกกำสุขาบานบันโตเตียท่านี่จีประวัติศาสตร์เมรียนหนึ่งบ้านปราบยืงเอาดังรวยหายท่ากล้าขนองอมลองชนะมาป้อมบัวรอยมาเผยใบสไลด์ย
ដែលបានមកខ្ចីដីស្ដេចខ្មែរនៅពេលនោះស្ដេចខ្មែរព្រះបាទជ័យជេដ្ឋាទី២ព្រះអង្គបានមានប្រពន្ធជាជនជាតិយួនហើយយួនគេបានមក ជ័យដីខ្មែរនៅខ្មែរកម្ពុជាក្រោមតែ5ឆ្នាំទេដើម្បីធ្វើជាទីតាំងសម្រាប់ហាត់ទ័ពទប់ទល់ជាមួយនឹងចិននៅក្នុងនោះយួនបានយកដីសណ្ដទន្លេមេគង្គរបស់យើងមកបង្កបង្កើនផលស្រូវអង្ករយកមកផ្គត់ផ្គង់សមរភូមិមកយួនខ្ចីយើងតែ5ឆ្នាំទេរហូតដល់អាណានិគមនិយមបារាំងដែលបារាំងពីមុនបានដកទៅវិញនៅឆ្នាំ1944 បានកែប្រជាជនរបស់គេមកនៅលើទឹកដីខ្មែរកម្ពុជាក្រោមកាន់តែច្រើនឡើងច្រើនឡើងដែលនៅកម្ពុជាក្រោមខេត្តខ្មែររបស់យើងមាន ចំនួន 21 ត្រូវបានទៅលើយួនដោយតទេតទេនេះខ្ចីតែ5ឆ្នាំទេយួនយកបាត់ចុះទម្រាំខ្ចី 99 ឆ្នាំតាមរបៀបដីសម្បត្តិសេដ្ឋកិច្ចដែលធ្វើយ៉ាងព្រាតប្រងនោះប្រទេសជាតិយើងនឹងទៅជាយ៉ាងណាលោកកឹមសុខាបានបន្តទៀតថានៅក្នុងនោះមិនត្រឹមតែឲ្យដីគេទេឲ្យគេចូលមកទៀត គឺមិនដែលហ៊ានបញ្ជូនគេទៅវិញឡើយហើយបញ្ហាព្រំដែននេះប្រជាពលរដ្ឋស្រែកថ្ងោជារៀងរាល់ថ្ងៃថាយួនបោះបង្គោលព្រំដែននៅលើដីស្រែរបស់គាត់ធ្វើឲ្យប៉ះពាល់ដីស្រែចម្ការរបស់ពួកគាត់យ៉ាងធ្ងន់ធ្ងរប៉ុន្តែរដ្ឋាភិបាលមិនហ៊ានមាត់មួយម៉ាត់ជាមួយនឹងយួនសោះស្រាប់តែលោកសំរងស៊ីចេញមុខអន្តរាគមន៍ជាមួយនឹងពលរដ្ឋខ្មែរបែរជាចោទប្រកាន់ដាក់ទោសលោកសំរងស៊ីឲ្យជាប់ពន្ធនាគារជាច្រើ
ប្រសិនបើយើងបានដាច់បណ្ដោយឲ្យពួកគាត់កាន់អំណាចបន្តទៅទៀតយួនចូលស្រុកខ្មែរកាន់តែច្រើនឡើងច្រើនឡើងចាក់ជាមិនខានឡើយដូចនេះខ្មែរអ្នកស្នេហាជាតិមិនអាចសំងំស្ងៀមឲ្យអ្នកកាន់អំណាចសពថ្ងៃធ្វើអ្វីៗសាច់តែអំពើចិត្តបានឡើយយ៉ាងនេះហើយមានតែគណៈបកសង្គ្រោះជាតិតែមួយគត់ដែលអាចសង្គ្រោះប្រទេសកម្ពុជានិងពលរដ្ឋខ្មែរចេញពីកណ្ដាប់ដៃនៃការគ្រប់គ្រងរបស់គណៈបកប្រជាជនកម្ពុជាដើម្បីសង្គ
ចូលលោកអ្នកនាងស្ដាប់ជាទីមេត្រីតតនីសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នាទីទស្សនមតិពលរដ្ឋខ្មែរដែលអានជម្រាបជូនដោយអ្នកស្រីច័ន្ទសុជាតិនាយិកាស្ដីទីវិទ្យុខ្មែរប៉ុស្តិ៍សហរដ្ឋអាមេរិកជំវិញប្រធានបទស្ដីអំពីឯករាជ្យអព្យាក្រឹតនិងយុត្តិធម៌ចាដោយនាទីទស្សនមតិពលរដ្ឋខ្មែរមានអត្ថន័យនិងខ្លឹមសារយ៉ាងណាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ដូចតទៅ បងប្អូនជនរួមជាតិអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីគោរពតទៅនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់នៅទស្សនៈពលរដ្ឋខ្មែរក្រោមចំណងជើងថាឯករាជ្យអព្យាក្រឹតនិងយុត្តិធម៌អត្ថបទនេះរៀបរៀងឡើងដោយលោកមមយិនរស់នៅទីក្រុងហ្វីឡាដែលហ្វីយ៉ាសហរដ្ឋអាមេរិកនាពេលនេះមានខ្ញុំច័ន្ទសុជាតិនិងជម្រាបជូនដូចតទៅ ខ្ញុំឈ្មោះមមយិនរស់នៅទីក្រុងហ្វីឡាដែលហ្វីយ៉ាសហរដ្ឋអាមេរិកសូមបញ្ចេញទស្សនៈមតិទៅលើពាក្យថាឯករាជ្យអព្យាក្រឹតនិងយុត្តិធម៌ដូចតទៅ
ដើម្បីជាការងារយល់ច្បាស់នៅពាក្យ៣ម៉ាត់ថាឯករាជ្យអព្យាក្រឹតនិងយុត្តិធម៌នេះតើមាននិយមន័យដោយម្តេចខ្លះជាមុនសិនរួចហើយទើបយកពាក្យនិមួយនិមួយមកសិក្សាវែកញែកពន្យល់ឲ្យបានយល់ច្បាស់ដើម្បីញ៉ាំងមនុស្សម្នាក់ម្នាក់ទោះបីមានឋានៈជាអ្វីក៏ដោយឲ្យត្រូវតែមានសតិបញ្ញាសតិសម្បជញ្ញៈនិងវិចារណញ្ញាណ យល់នឹងដឹងនៅសភាវៈពិតប្រាកដដែលតម្រូវឲ្យត្រូវតែគោរពនិងអនុវត្តតាមឲ្យបានសមស្របទៅតាមច្បាប់ធម្មជាតិនិងច្បាប់ប្រទេសជាតិនោះដែរ១ឯករាជ្យមាននិយមន័យថាភាពនៃរដ្ឋឬប្រទេសដែលមានសិទ្ធិនិងសេរីភាពពេញបរិបូរណ៍ក្នុងការគ្រប់គ្រងខ្លួនឯងមិនមែនជាចំណុះនៃប្រទេសដទៃណាមួយឡើយ ដូចគ្នានឹងមនុស្សឯករាជ្យគឺមានភាពដូចគ្នានឹងប្រទេសនោះដែរមិនមែនជាចំណុះនៅក្រោមអំណាចបង្កប់បញ្ជានៃជនដទៃនោះឡើយ២អព្យាក្រឹតមាននិយមន័យថាដែលមិនច្បាស់ពុំប្រាកដមិនដាច់ស្រេចមិនស្រេចជានៅខាងណាដែលនៅជាកណ្ដាលដូចជាពាក្យថាអព្យាក្រឹតភាព គឺភាពអ្នកកណ្ដាលគេភាពនៃបុគ្គលដែលតាំងខ្លួនជាអ្នកកណ្ដាលដែលមិនចូលក្នុងបពពួកខាងណាឬប្រទេសអព្យាក្រឹតគឺប្រទេសមានភាពជាកណ្ដាល៣ យុត្តិធម៌មាននិយមន័យថាសេចក្តីត្រឹមត្រូវទៀងត្រង់ការគួរតាមច្បាប់ធម៌ដែលគួរកាន់សេចក្តីទៀងត្រង់ការប្រព្រឹត្តត្រឹមត្រូវ វិនិច្ឆ័យក្តីដោយយុត្តិធម៌ឬកាត់ក្តីដោយសុចរិតយុត្តិធម៌ដូចជាខ្មែរប្រើពាក្យនេះជាឈ្មោះក្រសួងសេនាបតីសម្រេចកិច្ចការខាងតុលាការថាក្រសួងយុត្តិធម៌ដែលមានរូបសញ្ញាជញ្ជីងដែលជាឧបករណ៍សម្រាប់ថ្លឹងឲ្យបានដឹងទម្ងន់ពិតប្រាកដមែនទែន បើយោងទៅតាមនិយមន័យនៃពាក្យខ្មែរទាំង៣ម៉ាត់នេះឃើញថាបានបញ្ជាក់បង្ហាញពីសភាវៈធម៌ពិតប្រាកដជាក់ស្ដែងទៅលើរបស់ផ្សេងៗនិងកិច្ចការទូទៅដោយពំបានបញ្ជាក់អំពីសេចក្តីសម្រេចចិត្តនៃមនុស្សទូទៅនៅក្នុងពេលបំពេញមុខងារទីជាកាតព្វកិច្ចរបស់ខ្លួនដើម្បីជ្រើសរើសយកអ្វីមួយឬបុគ្គលណាមួយ ឲ្យបានសំស្របទៅតាមច្បាប់ប្រទេសជាតិនិងច្បាប់ធម្មជាតិដែលបានបង្កើតមនុស្សមកនោះដែរអាស្រ័យហេតុនេះដើម្បីធ្វើការពន្យល់បំភ្លឺពាក្យទាំង៣ម៉ាត់នេះឲ្យបានស្វែងរកឲ្យឃើញនិងដឹងទម្ងន់ពិតប្រាកដនៃពាក្យនីមួយៗនោះសូមលើកយកបញ្ហាជាក់ស្ដែងដែលកំពុងតែកើតមានឡើងនៅក្នុងប្រទេសនិងសង្គមជាតិខ្មែរសព្វថ្ងៃ អស់រយៈពេលកន្លងទៅជាង34ឆ្នាំហើយដែលប្រទេសកម្ពុជាបានគ្រប់គ្រងដឹកនាំដោយនាយករដ្ឋមន្ត្រីព្រមទាំងមន្ត្រីជាន់ខ្ពស់បំផុតចំនួន 3 រូបគឺលោកហ៊ុនសែនលោកជាស៊ីមនិងលោកហេងសំរិនដែលបានទទួលគោរមងារជាសម្ដេចដូចគ្នានិងជាមហានាយឧត្តមសេនីយ៍ផ្កាយមាស 5 ដូចគ្នាទៀតផងបុគ្គលមហាខ្លាំងទាំង 3 រូបនេះ បើការណាពិនិត្យមើលឲ្យច្បាស់ពីបុគ្គលិកលក្ខណៈផ្ទាល់ខ្លួនម្នាក់ៗនៅក្នុងគ្រប់ទង្វើប្រព្រឹត្តនិងពាក្យសម្ដីនិយាយគ្រប់ពេលវេលាឃើញថាពុំបានចូលក្នុងនិយមន័យនៃពាក្យទាំង 3 ម៉ាត់ថាឯករាជ្យអព្យាក្រឹតនិងយុត្តិធម៌នេះសោះឡើយសួរថាពីព្រោះអ្វីពីព្រោះបើនិយាយពីឯករាជ្យគឺគ្មានរលីងទាល់តែសោះ ដែលសាជនជាតិខ្មែរស្ទើរមួយនគរបានស្គាល់និងដឹងច្បាស់ថាជារូបអាយ៉ងធ្វើអ្វីៗតាមខ្សែញាក់នៃជនជាតិដទៃទាំងអស់ដូចជាជាតិយួនវាបាននឹងកំពុងតែជំរុញបុគ្គលមហាខ្លាំងទាំង 3ឲ្យប្រព្រឹត្តអំពើអាក្រក់ជួជាតិបំផ្លាញសម្លាប់ជាតិនិងលក់ជាតិដោយយកការអភិវឌ្ឍប្រទេសជាតិគ្រប់វិស័យ មកបន្លំធ្វើជាឆ្នាំស្របច្បាប់ដើម្បីក្តោបក្តាប់កាន់កាប់ត្រួតត្រាប្រទេសនិងប្រជាជាតិខ្មែរនៅពេលអនាគតដ៏ខ្លីខាងមុខបើនិយាយពីអព្យាក្រឹត
ក៏រឹតតែគ្មានទាល់តែសោះដែរមានន័យថាបុគ្គលមហាខ្លាំងទាំងបីនេះទាល់តែមានអកតេទាំងបួនជាប់នៅក្នុងចិត្តខ្លើមបេះដូងខួរក្បាលយ៉ាងជ្រៅជានិច្ចគឺមានឆន្ទាគតិលំអៀងប្រសស្រឡាញ់តោសាគតិលំអៀងប្រសអប់មោហាគតិលំអៀងប្រសល្ងង់ខ្លៅនិងភយាគតិលំអៀងប្រសភ័យខ្លាច พอตั้งเจตสไนโดยเจียสละลังเจียดยุนเจนโกเรเจียงเจียดขมายสอบจนเจียดขมายคลุนไอ้เจียงเจียดยุนเจนโกเรละงงคล้ายคลังนะดอยมันสควอลมันดังข้อหนึ่งเต๋อมันสควอลมัดหนึ่งสเต๋อมันดังเจียดขมายคลุนไอ้หนึ่งเจียดดอตีมีในถ่ามนุษย์หรือระบบเอาไว้ไว้ได้ละอ้อประนัดละอ้อตรมเต๋อสัจจรักเตียงตรอง ตรลับเตจิยอร์ธาอักกรกระควะสมากรุหรือขมังสตรอหรือบักลวนเตวิงเพยคลายคลังนะคลายแทะปีอมนาคลายจนเจียดขมายสนายหาเจียดเมียตุภูมิเปิดประกอบคลายบัดบ้องตรวจสมบัติเมียปิ้งเลยกะมหาซาได้คลวนบ้านหนึ่งกับปงแต่ประไม้ประมูลตุกตัวคลวนกลัวซาคลวนหนึ่งปะปัวคลวนเจียปิดใส่คลายจนเจียดหยวน มันบ้ามสมรักแผนกาพลันรบโอโยประเทศหนึ่งเชียดขมายแตงมูลอ้อยบานคล้ายเตอร์เชียประเทศยวนปึงฉบับนี่อนาคตดอกเคลยขังมกอ้อยบานโดยเคลียได้ได้ขมายกรรมบุเชียกรามมาเพยมวยแคดหนึ่งก็สตรอนุได้โดยฉะนั้นขนมจุนนาวเปี้ยใบหมัดนี้คือเมียนแต่เปี้ยท่ายกติดทอมวยปนนอกได้เมียนตุงวนคลัง สังกัดเตลเปียถ่าไอเกรียดหนึ่งอับเจียกระเมียนในท้าเกอไอปราปราเปียถ่าไอเกรียดอับเจียกระบ้านเนเปมนุษนามุยมันตอนบานดังบานสกอปีสัพเพียบและคณะเป็นประกอบในระบบหรือในปัญหาวิบัติหรือในบกกลได้เกตํารือเอาสำหรับเจ็ดเชื้อเรือยกมกตุกเชียบานกาละอตรมตรึเป็นประกอบหนุอุติหอมีมนุษย์ปีเนี่ย ត្រូវដាក់ឲ្យគេជ្រើសរើសយកប៉ុន្តែមុននឹងបងគេមិនទាន់បានស្គាល់នឹងដឹងច្បាស់ពិតប្រាកដថាតើមនុស្សពីរនាក់នេះមានបុគ្គលិកលក្ខណៈដូចគ្នាឬខុសគ្នាបើមិនទាន់បានដឹងដូច្នេះគេពុំអាចជ្រើសរើសយកបានឡើយមុខជាគេនាំគ្នានិយាយថាខ្ញុំជាអ្នកឯករាជ្យអព្យាក្រឹតហើយប៉ុន្តែបន្តិចក្រោយមកទើបគេបានដឹងនឹងស្គាល់ច្បាស់ថាមនុស្សម្នាក់នេះ จีเนียปลายบันเด็ดรีไอมันเนียเตี้ยจีเมจ้าหันยุ้งตาคิดเตอร์เจอเรย์ยกมวยนะหรือมวยคิดเตอร์นิยเยค่ะขยมไอกรีอับจีกระดโดยมนเตี้ยดูยังนะบะซึ่งจีเกค่ะขยมเนื้อตายจีเนียไอกรีอับจีกระดดอกแดงตาเกจีมนุษย์ประเภทนาตัววิ่งดำไปบังหันสะเพียบปิดปีมนุษย์ได้เมียนกับตะปะเกยดำเรือเอาคลุนสำหรับจัด ดังไปเชื้อโยกบกกลนาหมวยเป็นนุกเกตเตอร์ใต้ประกันโยกกติยุติทอสำหรับเพื่อการเชื้อโยกนี่บ่ายุติทอบานทัดในเรือเนี่ยปลายบันดิตทายจิกาละอ้อตรำเตอร์สำหรับช่วยสังกรมนุกหนึ่งประเทศอ้อยบ้านตัวตัวในการิจำรานลุดล้อละอ้อตรำเตอร์ครบวิสัยเมียนกติยุกติยานุเพียบไทรโนรงเรือง มีนสกสันติเพียบไอกรีดเพียบนังสวัสดิเพียบขนมสังกุมเชียดปิดประกอบเหม็นการเชื่อเรื่องหยกนี้คือปิดเจลออตรำเตอร์สัจจะละออประปีนะสรอบเนียปิงและขณะหนึ่งเปียถ่ายุติถอนหนุไอเรื่องนี้โซมปองไว้จำนับอารมณ์มองเลือดสถานอภิเษกนโยบายในขนมประเทศกัมพูชีรบบอชจนเกียดขมายยิงวิ่ง ได้กำปองแต่เมียนบกกลจะเมดักหน่อมปมเมียนไอกรีเพียบอับเชียกระตะเพียบละอตรำเตอร์ปิดประกอบต่อแต่ซอกได้เจมูลหายดอจำบองบ้านบรรดาลอยเมียนอมเปอร์อายุติทอกรุปแปดย่างขนมสังกุมเจียดอย่างมูลนำไปเจียดำนอสไรปัญหาวิบัตินี่ตือบานนุลูกตราแต่บกกลมหาคลังแต่ใบรูปโยลโปรมตัวตัวสควอลเนอร์อมเปอร์ประพฤต นังเปียสำใดแต่บานเฟอร์นังนิเยเจงแจงปนมานหมกนุกคือปัจเจบานปราจากปีไอกรีดเพียบอับเชียกระตะเพียบ
bộ bằng chôn ở bàn chênh chia mò hà lạc tập hợp, cứ giúp tiệt thoa này anh. Bên nụ hơi, bộ cô mò hà khăn tiếng bí, nâng trâu tại bàn khai từ chia mò hà vì rẹt bộ rọc công phú, rồi hơi, bà nhà hà vì bạch này dụ bài tiếng ốc, trâu tại miền phụn lứ, phụ chinh cha chinh chanh, phụn nà rì, biết bình đàn đầy khmai sụ văn nập hùm, đôi kia xa mai ông cô, nây anh à chạc gặp phục khmai mò hà nô cô, đô mô hà rung rương, thay thả chia bật bà gọt. Trong nay, cái nạp bạc này dục bái, đài chia bà cha con sao miếc, xâm rạp bạc phía đàn đầy khmai sổ văn nập húm, trâu tại thất nơi khăn ông đầy, nây mê cái nạp bạc này dục bái ná, đài bạc canh dàng chọc chuồn, nơi ai kriệt phiếp, ạc chia kết tập hiếp, nâng dục tệ thoa bật bà gọt, nơi khăn ông rìa bê ảnh nắp đài bọn đá chôn chiệt khmai phía chán, bàn bóng chân áo áo ý, đòi cả tệ dụt tiện thóa, sợ chế rất là ổ trăm trơ bật bà gọt mềm nụ. Chia bị xếp bánh hà ai cập hiệp chiệt, tốt bây mê cả nặng bạc này dụt bài nà gọt áo ý, có trơ tay bà gần dụt ưu đông cả tệ, sợ tệ xa mà rợt đấy mà nẹ sẽ cao xa này hà chiệt, nẹ chiệt nị dụng bật bà gọt đôi khní, đòi chui trô trông cà bia thay rẽ xa miệt tục húm, nâng bà chia chiệt khmai, ôi bàn cung vùng, thật thê chê đặc ca chỉ nịch nhị rắn, ốc ca đòi dù lũng chỉ riêng rô hồ tử. Ai kriết bộc ạp chìa krip, chênh lạc tập hò chìa giúp tị thò. Nơi trong bàn chọc tử, cứ miên tài tiệm thả, giúp tị thò, ní tài mùi cốt, đài chỉ côn sao miết, nơi ca bạc viết đầm nó sai, bành hà bị bạc này dù bái, chàng thông chàng tôi, rộp bọc bà tê, nâng bà chìa chết khmai, bật bà cọc. Rí ai bộ côn mà hạ khlang nà mùi, đạt bán bà bật ông bơm tôi sẵn lạc, bị tiện thả giúp tị thò ní. Bộ côn núc, nâng trơ tay tự tuột bán nơi dịch đấy, chùm nung chùm rét, cắt dịch đấy, và đâm kia tốt mùa hạ thuần. Bị tụ lạc ca ủ cơ tự cam ôn trả chiếc thóng, nâng bị tụ lạc ca nây sạc cả tê vỡ riêng, nâng sạc tê vỡ đá, nâng chiếc sạc nây giúp tị thò thòng đáy, chiếc bất bạc gọt nặng. Bây bất nhạc sẽ đáp bị chụp khmai bóng tiền ốc chi tì mê trì. Tiếp sẽ nạc bố rọt khmai, cọng cho nông trường thái, ai kì riết áp chia krip nâng giúp tị thóa, đại chỉ áp tập bót rộ bó lục mòm dín, rồi nơi thì cọng phì lạ đại chá và hạ rọt ảm rích, đại nhìn khi nhóm ban chụp điệp chú nực bề ní, chọc tay bọn này. Nhìn khi nhóm xôn bằng chạy chùm thái, ní mênh mến, chỉ tiếp sẽ nạc mặt tệ rộ bó vị chụp khmai bóng tề, xôn ọ cùn. จ้าลงในเนื้อสนับจิตติเมตรัยต่อตอนนี้สมัยเจริญลงในเนื้อตามนามสนับในกิจพิเศษจุ่มเว้นจราจรในกัมพูชีนั่งนโยบายวิวัฒน์จ้าโดยกิจพิเศษครั้งนี้คือลงอัศวะจีเนสสูตรดังดาวเตอร์กัญญาเซนทิรีนิยกาสถาปนักมุชะมันดลอบรมดัมเบิลปวดขมายจ้าจงดังท่าตากิจพิเศษจุ่มเว้นจราจรในกัมพูชีนั่งนโยบายวิวัฒน์มีอัตนาในนังคำสายอย่างนั้นโดยเฉพาะสมัยเจริญลงในเนื้อตามนามสนับในกิจพิเศษโดยต่อเตอร์ ยามการณ์น้าส้มกราบถวายมังคุมประเทศอนุทิศกุฎประองหนึ่งส้มจุ่มริบซัวอ๋อลงนัดนับประจุขมาปอกจังหนึ่งขนมสกหนึ่งไกลสกจิตติมิตรีปานในขนมกาบสายหรือว่าประจุขมาปอกในไงนี่ประจุขมาปอกบานประดอลกิติยุปีกัญญาเซนทรีเกี่ยเนื้อยิ่งการมาเชื่อมันดูอบรมนำใบปวดขมายให้กับทาซีดิคัสมาทุกการพิเศษจุ่มเป็นยังจราจรในขนมประเทศกัมพูชีทัตตา กัญญาเมืองคืออย่างไม่ไทยโดยซาตากัญญาเจียเนจิกาสถาปนิกมาเชื่อมโดนอบรมนำใบปวดขมายแต่บางธุรกิจการนี้ไอ้คลั่งอบรมตัวปวดขมายจะตรงนั้นจราจรนี่โดยใช้กัญญากำปองหนึ่งมันตกสายหายขึ้นมาสมอยู่เรียบสู่แต่มาดอมช่วยเลิกช่วยเลิกบางปอนยังเป็นอักเนียเอาคนกัญญาแต่บางจำนายปีเวียนเจียงโจรมใจยมเล่ในปฏิหรือกับบัพติศาสตร์จุนเอาลูกนับ ปัญหามุ่งหนึ่งโจลแต่ตรงหนึ่งเรื่องจราจรในขนมปฏิกรรมปีเชียชุมชนการยัดไอ้กัญญาจะมีจุนอนุสนาบแต่ตรงอยู่ใบแต่ทราบปัญญาก็บ้าน
តាមដានស្ថានភាពនយោបាយដែលជាប់គាំងអស់រយៈពេលជាងកន្លះឆ្នាំមកហើយដោយសារតែស្លឹកឆ្នោតមិនត្រឹមត្រូវដូច្នេះគ្នាមើលឃើញអំពីដំណោះស្រាយបែបណាដែរនៅពេលដែលគណៈបកតាំងពីយ៉ាងខំព្យាយាមធ្វើការដោះស្រាយតាមរយៈការចរចាតាមរយៈការធ្វើបាតកម្មហើយបាតកម្មហ្នឹងត្រូវគេបានបិទទៀតបាតកម្មមិនបានបាតកម្មហ្នឹងត្រូវបានគេបាញ់សម្លាប់ហើយមួយចំនួនទៀតត្រូវបានគេចាប់ ខ្លួនយកទៅដាក់ពន្ធនាគារដោយអយុធធម៌ហើយមិនទាន់បានដោះស្រាយចេញទៀតអញ្ចឹងថាតើរោគដំណោះស្រាយច្រកណាមួយដែលអាចគ្នាមើលឃើញចា៎ខ្ញុំគិតថាស្ថានភាពនយោបាយត្រូវការដោះស្រាយដោយការចរចាថ្នាក់កំពូលហើយឥឡូវយើងឃើញថាកំពុងឈ្មោះទៅនីតិវិធីនឹងរវាងលោកហ៊ុនសែនហើយលោកសំរងស៊ី គណៈបកអចលនាទាំងពីរនៅក្នុងនីតិវិធីនេះយើងត្រូវការមានការសម្ពាធនៅក្នុងការដំឡើងសាច់ដូមទាំងសងខាងយើងមានន័យថាប្រជាពលរដ្ឋយើងក៏មានតួនាទីដែរហើយយើងឃើញថាប្រជាពលរដ្ឋយើងភាគច្រើនមានសកម្មភាពនៅក្នុងការបញ្ចេញមតិមានការរារាំងមិនក្តោលប៉ុន្តែគាត់នៅមានឆន្ទៈហើយមានជំនឿ នៅក្នុងការបញ្ចេញមតិបញ្ចឹងបុកសរុបទៅខ្ញុំមានសេចក្តីសង្ឃឹមមានការរៀបរៀងមកដល់មានការស្ទះមកដល់ក៏ខ្ញុំមានសេចក្តីសង្ឃឹមមកពីប្រជាពលរដ្ឋយើងឥឡូវគាត់បានងើបឡើងហើយបើយើងប្រៀបធៀបពីស្ថានភាពមុនពីមុនមក អនិតិវិធីនេះវាត្រូវការពេលវេលាចាក់ស្ដែងហើយប៉ុន្តែក៏យើងត្រូវការមានសកម្មភាពនៅក្នុងពេលវេលាដែរពីព្រោះពីព្រោះពេលវេលាវាអត់មានខ្លឹមសារប្រសិនបើយើងអត់បញ្ចូលខ្លឹមសារហើយការបញ្ចូលខ្លឹមសារយើងត្រូវការតវ៉ានៅក្នុងការតស៊ូមតិនៅក្នុងការបញ្ចេញឆន្ទៈរបស់យើងដែលយើងមានជាបុគ្គលរួមជាមួយគ្នាជាមហាជនរួមជាមួយការគ្រប់គ្រងគណៈបកណាមួយដែលវាស្របនឹង ផ្នែកកំណត់ហើយអញ្ចឹងតែរបស់យើងហើយអ្នកដែលចេញមតិជាក់ស្ដែងយើងឃើញថាពួកគាត់ច្រើនតែគ្រប់គ្រងគណៈបកសង្គ្រោះជាតិពីព្រោះគាត់ជាគណៈបកកាន់លទ្ធិប្រជាធិបតេយ្យជាក់ស្ដែងបានអញ្ចឹងចុងក្រោយយើងសោកស្ដាយហើយយើងរួមចែករំលែកនៅក្នុងការទុកសោកជាមួយក្រុមគ្រួសារដែលបានបាត់បង់កូនចៅពិសេសនៅក្នុងខែមករាថ្ងៃទី2ទី3នេះគឺបានអញ្ជើញរួមបុណ្យថ្ងៃទី30ហ្នឹងហើយខ្ញុំបាននឹងអង្គុយជិតជាមួយ ជាមួយប្អូនស្រីម្នាក់ដែលបានបាត់ប្តីហើយគាត់យកកូនងារគាត់មកដែរហើយគាត់មានកូនពីរនាក់ហើយកូនធំច្បងនោះបានសួរម្តាយថាថាពេលណាពុកងាប់យូរម៉េះបញ្ចឹងយើងរួមចែករំលែកនៅក្នុងការសោកស្ដាយហើយទុកវេទនាជាមួយគាត់ប៉ុន្តែគាត់នៅតែមានសេចក្តីខកខានចូលរួមនៅក្នុងការបន់នឹងបញ្ចឹងប្រជាពលរដ្ឋយើងអស់ចាមែនតើហើយយើងអាចមិន ថែរក្សាឆន្ទៈរបស់ប្រជាពលរដ្ឋទេបញ្ចឹងខ្ញុំគិតថាខ្ញុំមានជំនឿលើគណៈបកសង្គ្រោះជាតិខ្ញុំធ្វើកិច្ចការសង្គមស៊ីវិលក្តីប៉ុន្តែខ្ញុំនៅតែមានមតិហើយមានជំនឿរបស់ខ្ញុំហើយអតិការរបស់ខ្ញុំឆន្ទៈរបស់ខ្ញុំគោលការណ៍របស់ខ្ញុំជាអ្នកសង្គមស៊ីវិលម្នាក់វាស្របជាមួយអ្វីដែលគណៈបកសង្គ្រោះជាតិកំពុងធ្វើនៅក្នុងការការពារឆន្ទៈហើយលើកស្ទួយឆន្ទៈរបស់ប្រជាពលរដ្ឋបញ្ចឹងអញ្ចឹ
ំពូលទាំងពីរហើយនេះហើយវាជានីតិវិធីត្រឹមត្រូវហើយខ្ញុំឃើញថាគណៈបព្វជិជនក៏គាត់អន់តិចដែរនៅក្នុងរយៈពេលប្រមាណថ្ងៃនេះពីព្រោះឃើញមានសកម្មភាពតឡាការអន្តរជាតិច្រើនហើយធ្វើឲ្យគាត់គិតឡើងវិញអំពីអំពើរបស់គាត់ដែលកំពុងធ្វើអាចធ្វើនៅមុខហើយដែលបានកើតឡើងបានជាងនេះជាចំណុចខ្លាំងមួយដែលអាចទប់ស្កាត់ហើយដែលអាចជួយនៅក្នុងការចរចាជួយទៅគណៈបក្សសង្គ្រោះជាតិនេះជានយោបាយអញ្ចឹងដែរអ្វីដែលយើងខ្ញុំអត់មានបញ្ហានៅក្នុងចំនួនទេធ្វើម៉េចឲ្យចំនួននឹងកុំឲ្យហូរឈាមមិនហូរឈាមហើយចំនួននឹងវាកុំឲ្យស្ទះហើយឈ្មោះទៅរកដំណោះស្រាយហើយខ្ញុំគិតថាដំណោះស្រាយនឹងជាផ្នែកនយោបាយដំណោះស្រាយផ្នែកនយោបាយហើយបាទអរគុណអរគុណកញ្ញាខ្ញុំចាប់អារម្មណ៍ទៅលើក្តីសង្ឃឹមរបស់កញ្ញាតកតងនឹងមេដឹកនាំកម្ពុជាទាំងពីរថានឹងអាច
ជួបគ្នាធ្វើការចរចាទំនុះទំនែងនៃភាពជួលច្រកគឺថាអាចជម្រាបជូនអំណរស្នាប់អំពីការជួបគ្នារវាងមេបៈទាំងពីរហ្នឹងថាតើគួរតែយកអីទៅដោះស្រាយយកអីដាក់លើតុដើម្បីដោះស្រាយបញ្ហាហ្នឹងឲ្យចេញទំនុះទំនែងភាពជួលច្រករឺមួយក៏នៅតែប្រកាន់គោលជំហរមួយប្រកាន់គោលជំហរថាមិនបោះឆ្នោតឡើងវិញមួយទៀតថាចង់ឲ្យបោះឆ្នោតឡើងវិញបោះឆ្នោតមុនណាត់អញ្ចឹងតើយើងត្រូវធ្វើយ៉ាងម៉េចទៅ ខ្ញុំគិតថាចំណាត់បកប្រជាជនត្រូវការបន្ធូរគោលជំហររបស់គាត់ពីព្រោះគាត់អត់អាចរឹងតឹងដោយពីមុនមកទេពីព្រោះមានការសម្ពាធហើយមានចលនាច្រើនពីប្រជាពលរដ្ឋនៅក្នុងប្រទេសផងហើយពីសហគមន៍អន្តរជាតិផងហើយអ្វីដែលធ្វើឲ្យគាត់ត្រូវការគិតឡើងវិញជាតុលាការករណីតុលាការឧក្រិដ្ឋកម្មអន្តរជាតិដែលកំពុងដាក់សម្ពាធដែរហើយគោលនយោបាយរបស់ប្រទេសផ្សេងៗជាមហាអំណាច នៅក្នុងតំបន់អាស៊ីក្តីឬជាមហាអំណាចនៅក្នុងពិភពលោកទាំងមូលក្តីឧទាហរណ៍សហរដ្ឋអាមេរិកជាមហាអំណាចទាំងមូលហើយអូស្ត្រាលីជាមហាអំណាចនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះបានជឹងគាត់ត្រូវការពិចារណាឲ្យជាក់ស្ដែងអំពីជំហររបស់គណៈបក្សសង្គ្រោះជាតិនៅក្នុងការទាមទារឲ្យគូជបមានឯករាជ្យភាពនៅអនាគត ឲ្យគូជបមានចែងទូនាទីច្បាស់លាស់នៅក្នុងរដ្ឋធម្មនុញ្ញមានន័យថាត្រូវការធ្វើវិសោធនកម្មលើរដ្ឋធម្មនុញ្ញឲ្យមានចំណុចគូជបបែងចែងទូនាទីរបស់គាត់សមាជិកភាពរបស់គាត់ឲ្យច្បាស់លាស់ដោយប្រទេសមួយចំនួននៅក្នុងពិភពលោកដែលបានធ្វើបែបនេះពីព្រោះពេលមានទូនាទីហើយបញ្ចូលគូជបនៅក្នុងរដ្ឋធម្មនុញ្ញដែលយើងអាចស្រង់យោបល់ពីរដ្ឋធម្មនុញ្ញផ្សេងៗទៀតនៅក្នុងពិភពលោកនេះវាអាចជាជំហានមួយនៅក្នុងការទីមួយបង្ហ
rung propon botch nout hai ti 2 chi ka bang han chan te tha kwat chong cho cha chak snai dai hai chong khlai men ten khiem kut tha chumreuh robos kwat ko at sai mien pi doich pi mun mok dai kwat at aich rung tang kwat at aich ang doich pi mun mok te pi pruoh ti 1 ratthapibal alai ni chi ratthapibal athomnoin ko chbab cho vi srob chmuoy thomnoin hai saphia ko athomnoin at srob chmuoy thomnoin pi pruoh at mien tanapak sangkruoch chit cho ruom នេះហើយជាបញ្ហាធំចម្បងនៅក្នុងការចរចាដែលគាត់ត្រូវការកិច្ចគាត់ពេលគាត់ចូលចរចាជាមួយគណៈបកសង្គ្រោះជាតិគាត់មិនចរចានៅក្នុងដៃមួយដោយពីមុនមកទេដែលគាត់មានតែគាត់អាងថាគាត់ចង់ធ្វើស្អីក៏បានដែរបានជាងគឺត្រូវការមានការកែប្រព័ន្ធច្បាប់បោះឆ្នោតជាក់ស្ដែងហើយជំហានមួយដែលអាចឆ្លោះបង្ហាញអំពីភាពជាក់ស្ដែងអំពីការតម្រង់ប្រព័ន្ធបោះឆ្នោតនេះជាការបញ្ចូលគោលជំហរនៅក្នុងធម្មនុញ្ញសូមពិចារណាកម្មបាទអរគុណកញ្ញ
ក្នុងរដ្ឋធម្មនុញ្ញប៉ុន្តែកន្លងមកគណៈបកប្រជាជនប្រខាំងមន្ត្រីគណៈបកប្រជាជនកម្ពុជាបានធ្វើការចរចាបន្តទៀតបើដូច្នេះខ្ញុំមើលឃើញថាគួរតែគណៈបកសង្គ្រោះជាតិប្រកាន់គោលជំហរបែបណានៅពេលដែលថ្នាក់ដឹកនាំកម្ពុជាចូលទៅជួបចរចាគ្នាលើកនឹងយកមកធ្វើការចរចាឬក៏បន្ទុនអេរយាប័តបើខាងម្ខាងទៀតគេមិនបន្ទុនអេរយាប័តយើងគួរតែបន្ទុនអេរយាប័តថ្នាក់ដឹកនាំក្រោមឆ័ត្រមានដឹកនាំសដាលដើម្បីចូលរួម ประชุมสภาหรือก็รัฐบาลอะไรอันนั้นขยันยั่วมันได้จังเลยขยงกึศลูกสามรังสีให้ประชาชนบาลลูกการสกัดโชว์รวมในโครงการจ่อจ่าจมวยลูกคนสั่นได้ผู้กอดอัดอายรวมโลกชันเตะระบบปิจิปอรอดบานแต่ปิจิปอรอดเตระก้าเมียนจันเนื้อท่ากาจ่อจ้าหนึ่งกาเปียชันเตะระบบกอดเตระก้าให้ครุ่นกอดกดเตระก้าเมียนจันเนื้อ ถ้าเอาไว้ได้เฉพาะลัตพอลในโครงการจริงปีการจ่อจานั้นตระการเรศชันเตอร์บอกเฉพาะรถให้ตระการเอาเมียนกับบัชนาอนาคตเอาเมียนไอกระดิเพียรตระการเรศเพียบเหมือนปลอกกระดิ่งของไอกาดลางโฮเฮียบใบโดยไอฉน้ำปีปอนด์ใบให้ปีมวลมองบัญชงกระดิ่งไอจ่อจ้าเอาไว้เช่นกระดิ่งปีกระดิ่งไอปนดอหรือเอาจมโฮสโนล ទៅគណៈបព្វជិជនបានបានចឹងគណៈបព្វជិជនក៏គាត់ដឹងដែរគាត់ដឹងថាឯកគណៈបព្វសង្គ្រោះជាតិអ្វីដែលគាត់មានព្រំដែនបានចឹងបន្ទុកមែនតើនៅក្នុងការចរចានឹងវាលើគណៈបព្វជិជនពីព្រោះការបោះឆ្នោតជាក់ស្ដែងមានភាពមិនប្រក្រតីហើយមានប្លន់សម្រាប់ឆ្នោតពីប្រជាពលរដ្ឋនេះជារឿងជាក់ស្ដែងដែលប្រជាពលរដ្ឋដឹងសហគមន៍អន្តរជាតិក៏ដឹងក៏យល់ដែរហើយទាំងអស់គ្នាក៏យល់ដែរបានចឹងលោកសំរងស៊ីអត់អាចចរចាអត់អាចឲ្យចំណ
ដែលធ្វើឲ្យសេចក្តីថ្លៃថ្នូររបស់សាឡាឆ្នោតរំលាយឬបាត់បង់ ហើយគណៈប្រជាជនហើយហ៊ុនសែនគាត់លោកហ៊ុនសែនគាត់ត្រូវការយល់អំពីនឹងហើយយើងគាត់ថាគាត់យល់បញ្ចឹងការដាក់សម្ពាធការបង្ហាញសេចក្តីដូរមកជាចំណុចជានីតិវិធីនៅក្នុងការបោះជំហានទៅការចរចាថ្នាក់កំពូលនឹងឯងបាទអរគុណអរគុណកញ្ញាតាមរយៈនៃបទពិសោធន៍នៃការជាប់កាំងនយោបាយរយៈពេល 2 ឆ្នាំក៏មានប៉ុន្តែចុងក្រោយបំផុតទៅអ្នកនយោបាយធ្វើការចរចាគ្នាទម្លុះទម្លាយភាពទល់ច្រកទៅបានដោយសារតែសម្របសម្រួលនយោបាយដោយជំរាបប្រាប់ម្ចាស់ឆ្នោតថាគិតពីផលប្រយោជន៍ជាធំពីជីវរដ្ឋនៃក្រីក្រទើបសម្របសម្រួលនយោបាយចូលធ្វើការជាមួយគ្នានៅពេលនេះឆ្នាំ2013បោះឆ្នោតកន្លងផុតទៅហើយ2014ក៏ចូលមកដល់ក្នុងខែ3ខែ4ហើយតើកញ្ញាអាចមើលឃើញអំពីដំណោះស្រាយការចរចានឹង អាចសម្របសម្រួលផ្នែកនយោបាយដើម្បីទម្លុះទម្លាយភាពទល់ច្រកបានតទៅទៀតឬមួយយ៉ាងម៉េចហើយបើសិនជាមានសម្របសម្រួលផ្នែកនយោបាយតើវាប៉ះពាល់អីខ្លះដល់ឆន្ទៈប្រជាពលរដ្ឋក្នុងនីតិវិធីនយោបាយហើយក្នុងអ្នកនយោបាយយើងត្រូវការឲ្យភាពទលីឲ្យគាត់ខ្លះនៅក្នុងនេះនយោបាយយើងអាចមិនខ្មៅសតទេហើយត្រូវការមានដៃទលីនៅក្នុងមួយកម្រិតបានចឹងខ្ញុំ យល់ថាការបោះឆ្នោតនេះវាមានភាពមិនប្រក្រតីច្រើនហើយមែនទែនគណៈបកប្រជាជនគាត់ធ្វើខុសច្រើនហើយគាត់ចាញ់ហើយគាត់គួរបោះឆ្នោតឡើងវិញហើយយើងឈ្មោះទៅទៀមទាការបោះឆ្នោតឡើងវិញមុនអាណត្តិប៉ុន្តែនៅក្នុងការនីតិវិធីទៀមទានេះប្រសិនយើងក៏ទៀមយើងមានការទៀមទាផ្សេងទៀតឧទាហរណ៍នៅក្នុងការបញ្ចូលគោលជបនៅក្នុង ឬក្នុងការទីមទីឲ្យពជាពលរដ្ឋខ្មែរមានសិទ្ធិរស់នៅនៅប្រទេសក្រៅឬគាត់អាចមានសិទ្ធិចូលរួមការបោះឆ្នោតនៅអនាគតហើយនៅក្នុងចំណុចទីមទី3 4 5ដែលយើងគិតថាជាចំណុចសំខាន់ហើយដែលមានសារៈសំខាន់នឹងយើងជាការចរចារបស់យើងដែរយើងមានយើងឲ្យខ្លះយើងទុកខ្លះនៅក្នុងកម្រិតណា យើងត្រូវការមានជំនឿនៅលើអ្នកចរចានៅលើអ្នកដឹកនាំដែលយើងមានរបស់គណៈបកដែលយើងមានជំនឿដែលយើងបានបោះឆ្នោតឲ្យចំពោះខ្ញុំមានជំនឿនៅលើគណៈបកសង្គ្រោះជាតិហើយលោកសាងណានស៊ីរួមជាមួយលោកកានសខានៅក្នុងរយៈពេលនេះចុះយើងដឹងថាយើងអត់មានព័ត៌មានគ្រប់គ្រាន់តែខ្ញុំអត់មានព័ត៌មានគ្រប់គ្រាន់តែប៉ុន្តែខ្ញុំមានជំនឿថាគាត់នឹងធ្វើ អ្វីដែលគាត់អាចធ្វើបានអស់លទ្ធភាពនៅក្នុងសភាការតាមសភាការជាក់ស្ដែងឥឡូវសភាការជាក់ស្ដែងនៅក្នុងថ្ងៃនេះនៅក្នុងឆ្នាំ2014នេះក្នុងខែនេះថ្ងៃនេះម៉ោងនេះយើងឃើញថាយើងអាចមានច្រកច្រើនលោកមុនអញមានការរៀងស្ទះមកដល់ប៉ុន្តែចលនាហើយប្រសិនបានអ្នកដឹកនាំល្អដែលអាចមើលយល់អំពីសភាការយើងឃើញថាអ្វីដែលអាចជួយយើងជាចលនាឧក្រិដ្ឋកម្មអន្តរជាតិអញ្ចឹងច្បាប់អន្តរជាតិជាចលនារបស់សង្គមអន្តរជាតិ ដែលគេធន់ទ្រាំជាមួយលោកហ៊ុនសែនដែរជាយើងពួកគាត់អាចមើលយល់អំពីរឹងមាំឬមិនរឹងមាំរបស់គណៈបកប្រជាជនមានការបែកគ្នានៅក្នុងផ្ទៃក្នុងរបស់គណៈបកប្រជាជនឬអត់ហើយប្រសិនបើដឹងថាមានការបែកគ្នាហើយគាត់ត្រូវការធ្វើរបៀបណានៅក្នុងការឲ្យឱកាសបែកគ្នានឹងវារីកឡើង ណាហើយគណៈបកប្រជាជនក៏ដឹងអំពីការសង្គ្រោះជាតិដែរបញ្ចឹងចំណុចអស់នឹងជាឧទាហរណ៍ខ្លះៗអំពីការគិតគូររបស់អ្នកដឹកនាំនៅក្នុងការចរចាដែលយើងខ្លះយើងអាចយល់នៅក្នុងមួយកម្រិតប៉ុន្តែគាត់អាចយល់ជ្រៅជាងយើងរួមថយក្រោយមកវិញនៅក្នុងការឆ្លើយតបសំណួររបស់លោកនៅក្នុងការចរចានេះ ខ្ញុំមានជំនឿនៅលើលោកសំរងស៊ីនៅក្នុងការចរចាចុះគាត់យល់អំពីគាត់បានចរចាពីមុនមកគាត់អ្នកនយោបាយដែលមានបទពិសោធន៍ជ្រៅហើយសភាពការពីមុនហើយសភាពការឥឡូវវាខុសគ្នាមេឃនឹងដីវាខុសគ្នាច្រើនណាស់ខុសគ្នាបែបណាពីព្រោះប្រជាពលរដ្ឋគាត់បានបង្ហាញសម្លេងគាត់ហើយទាំងអស់គ្នាបានឃើញហើយពីមុនគាត់មានភាពភ័យខ្លាច
ហើយគាត់អត់បានបង្ហាញសម្លេងជារួមទេជាសាធារណៈឯងឥឡូវយើងអាចថយក្រោយដូចឆ្នាំ អញ្ចឹងរកគាត់ហើយចរិតលោកសំឡានស៊ីវាខុសគ្នាមិនក្តោយប៉ុន្តែចុងក្រោយក៏គាត់ប្រសើរជាងព្រះអង្គរណរិទ្ធច្រើនណាស់នៅក្នុងការធ្វើកិច្ចការជាមួយគ្នាអញ្ចឹងមានន័យថាមិនអាចមានការសម្របសម្រួលផ្នែកនយោបាយទេត្រូវតែលើកនៅបញ្ហាដើម្បីជំនួសទៅពីភាពជ្រោតជ្រកកញ្ញាចង់មានន័យថាអញ្ចឹងមានបាក់ទាំងពីរដែលផ្ដល់ជំនឿផ្ដល់ក្តីសង្ឃឹមហ្នឹងថាមិនអាចរកច្រកចេញតាមរយៈសម្របសម្រួលនយោបាយឬមួយក៏ ដាក់បញ្ហាឬຕົកដោះស្រាយបញ្ហាត្រូវអីដាក់លើຕົកនេះជាការសម្រាប់សម្រួលនយោបាយឯងសម្រាប់សម្រួលនយោបាយវាមានអក្រក់ទេវាអាចនៃអក្រក់ពីមុនមកពេលសម្រាប់សម្រួលហើយវាអត់មានផែនផលតែជាពលរដ្ឋពេលមានចំនួននេះជាការសម្រាប់សម្រួលត្រូវការមានសម្រាប់សម្រួលនៅក្នុងផ្នែកនយោបាយហើយប៉ុន្តែសម្រាប់សម្រួលនៅក្នុងចំណុចណានៅក្នុងព្រំដែនមានព្រំដែនឬអត់ហើយឯងជាបញ្ហា បានចេញពីមុនមកគាត់អត់គាត់អត់អាចទទួលស្គាល់ពីព្រោះមានការអង្គវត្តគ្នាឧទាហរណ៍ព្រះអង្គម្ចាស់រ៉ាណារ៉េគាត់មិនទេគាត់អត់នឹងទេចុះគាត់ត្រូវការលុយកាក់គាត់មានរឿងច្រើនលោកសាំរ៉ាស៊ីគាត់ត្រូវការសម្រួលតាមហើយមានន័យថា ភាសាសម្រាប់សម្រួលមិនមែនភាសាអក្រក់ទាំងស្រុងទេយើងត្រូវការវេកញែកថាសម្រាប់សម្រួលនឹងយើងអាចទទួលបានឬអត់ដែលខាត់ត្រូវការមានសម្រាប់សម្រួលហើយតើមានចំនួនត្រូវការមានសម្រាប់សម្រួលប៉ុន្តែនៅក្នុងកម្រិតណាហើយយើងត្រូវការយល់ថាយើងមានសាច់ដុំតាមណាដែលយើងអាចជំរុញបាននៅក្នុងពេលវេលាឥឡូវនេះយើងមានសាច់ដុំច្រើនយើងអាចជំរុញទៅបានច្រើនហើយមេដឹកនាំគាត់ខកគ្នាពីអ្នកដឹកនាំពីមុនលោកមុនជាលោកសំរងស៊ីហើយព្រះអង្គចាស់រ៉ាន
ដែលមានការសម្រុបសម្រួលនេះពីអតីតកាលបង្ហាញមកដល់ពេលបច្ចុប្បន្ន ក៏មានការព្រួយបារម្ភខ្លាចការសម្របសម្រួលនេះស្ថិតនៅក្រោមឆាតដដែលដូច្នេះហើយយើងបានជជែកគ្នាផ្ដល់ជាគំនិតទៅដល់លោកអ្នកស្ដាប់ដូច្នេះហើយយើងសូមពវល់មកប្រធានបទរបស់យើងតទៅនឹងចរាចរណ៍នៅក្នុងប្រទេសកម្ពុជាដោយសារយើងឃើញមើលឃើញចរាចរណ៍ដូចជាមានភាពសាមញ្ញច្រើនមិនគោរពច្បាប់ចរាចរណ៍ហើយយើងមើលឃើញតាមប្រព័ន្ធរបស់ពុំផ្សាយកសែតឬក៏តាមទូរទស្សន៍គ្រប់គ្រងរដ្ឋាភិបាលនឹងឃើញ បានបញ្ចាំងនៅគ្រោះថ្នាក់ចរាចរណ៍ជារៀងរាល់ថ្ងៃទាំងស្លាប់ទាំងរងរបួសដូច្នេះក្នុងនាមកញ្ញាជានាយិកាអប់រំមជ្ឈមណ្ឌលអប់រំដើម្បីពលរដ្ឋខ្មែរមានការអប់រំទៅកាន់ពលរដ្ឋយ៉ាងដូចម្ដេចនៅពេលកន្លងមកតទៅនឹងរឿងចរាចរណ៍នេះបើយើងយោងទៅតាមប្រមុខដឹកនាំរដ្ឋាភិបាលតែងតែលើកឡើងអំពីអនុសាសន៍ថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ ប៉ុន្តែគាត់ថាចរាចរណ៍កើតឡើងស្ងរល់ថ្ងៃអញ្ចឹងកញ្ញាមានការអប់រំពលរដ្ឋយ៉ាងម៉េចទៅបញ្ហាចរាចរណ៍វាតេតិនដល់បួនចំណុចឬខ្ញុំចង់លើកឡើងបួនចំណុចតេតិនដល់បញ្ហាចរាចរណ៍នេះទី1ជាប្រព័ន្ធច្បាប់ប្រព័ន្ធច្បាប់ខ្ញុំចង់អានផ្ដាល់អារម្មណ៍ទៅលើការយល់ដឹងអំពីច្បាប់ចរាចរណ៍យើងមានកម្រិតសង្គមទាំងមូលមានកម្រិតនៅក្នុងការយល់ដឹងជាច្បាប់ចរាចរណ៍ពីព្រោះ វាតេតិនដល់អំពើពុករលួយផងហើយជាបបពិសោតដែលយើងបានសង្គមយើងច្រើនតបអានស្រង់បបពិសោតអក្រក់ហើយចេះតែឃើនដែលមកមានន័យថាច្បាប់ចរាចរណ៍អត់មានការផ្សព្វផ្សាយទៅលំទៅលាយដោយរដ្ឋាភិបាលហើយប្រជាពលរដ្ឋក៏គាត់អត់យល់មកពីគាត់អត់ដែលយល់ថ្នាក់រៀនបើកបរឲ្យច្បាស់លាស់ឬគាត់បានទទួលបានបើកបរនឹងដោយ ពុករលួយគាត់បានទទួលជាក់ស្ដែងឬពុករលួយអានឹងវាតេតិនដល់ភាពពុករលួយជាទ្រង់ទលានៅក្នុងសង្គមយើងដែរចំណុចទី2ដែលខ្ញុំចង់លើកឡើងរវាងបញ្ហាចរាចរណ៍នេះវាតេតិនដល់ផ្នែកគំនិតរបស់សង្គមយើងទាំងមូលហើយរបស់បុគ្គលផ្នែកគំនិតយើងច្រើនតែពេលយើងអត់មានរដ្ឋាភិបាលដែលយើងអាចគោរពបានរដ្ឋាភិបាលដែលមានសមត្ថភាពជាទ្រង់ទលាយ យើងច្រើនតែធ្វើតាមចិត្តយើងហើយប្រសិនបើបុគ្គលម្នាក់គិតបែបនេះហើយយើងមាន 14 លាននាក់
ដែលកិត្តិសិរីងគ្នាវាបង្កើតផ្នែកកំណត់មួយដែលធ្វើដែលជាអនិយមដែលយើងចង់ឈ្នះភ្លាមៗនៅក្នុងការបើកបរនៅនេះអត់មានការអត់ឱននៅក្នុងការបើកបរយើងឃើញហើយរាល់ថ្ងៃអត់មានការអត់ឱននៅយើងច្រើនតែជំរុញទៅមុខនៅក្នុងការឈ្នះតាមផ្លូវចិត្តចំណុចមួយទៀតដែលទាក់ទងបញ្ហាអនុសាសន៍ហើយបញ្ហាគ្រោះថ្នាក់ចរាចរណ៍នេះ វិទ្យាទិនដល់ចំណុចមួយទៀតដែលលើប្រធានបទនេះដែលខ្ញុំចង់លើកឡើងដែរដែលយើងត្រូវការគោះចាប់អារម្មណ៍ជារូបភាពដែលកំពុងដែលយើងទាំងអស់គ្នាកំពុងផ្សព្វផ្សាយតាមប្រព័ន្ធអ៊ីនធឺណិតអឺ Facebook ក្តីឬតាមការផ្សព្វផ្សាយតាមរូបភាពតាមទូទៅក្តីយើងអត់មានព្រំដែនឬអត់មានបានគិតជ្រៅអំពីរូបភាព ហូឈាមគ្រោះថ្នាក់ដែលយើងអត់គួរបង្ហាញនៅក្នុងនឹងយើងចេះដាក់ឯងប្រទេសជឿនលឿនគេដាច់ខាតគេបដិសេធគេមានច្បាប់រារាំងការផ្សព្វផ្សាយរូបភាពហូឈាមដោយចរាចរណ៍ឬការបាត់បង់ជីវិតខូខើក្តីឬបាត់បង់ជីវិតខូខើផ្នែកចរាចរណ៍ក្តីច្បាប់ប្រទេសជឿនលឿន រៀបរៀងអត់ឲ្យបង្ហាញភាពនឹងចេញជាសាធារណៈទេពីព្រោះវាប៉ះពាល់ដល់អារម្មណ៍របស់មនុស្សអញ្ចឹងអញ្ចឹងវិញដែរបានអញ្ចឹងបុគ្គលិករូបជាទលំទលាយទៅយើងមានអនាធិបតេយ្យនៅក្នុងសង្គមទាំងមូលហើយអនាធិបតេយ្យរបស់សង្គមយើងទាំងមូលហើយប្រសិនបើយើងអត់ដូរផ្នត់គំនិតជាសង្គមទេហើយសង្គមជាបុគ្គលម្នាក់ដឹកនាំដោយប្រព័ន្ធច្បាប់ហើយអ្នកកាន់អំណាចនឹងគាត់ត្រូវការគោរពច្បាប់ដូចគ្នាដូចឯងដែរខ្ញុំគិតថា
ចេតនារបស់សង្គម ជាបើយើងនិយាយអំពីប្រព័ន្ធច្បាប់ជាចេតនា ចុះពេលមនុស្សបើកបរក្នុងភាពស្វឹងឧទាហរណ៍ ហើយទៅបុកគេទៅសម្លាប់គេគាត់ថាគាត់អត់មានចេតនាទៅសម្លាប់ទេប៉ុន្តែច្បាប់មើលថាគាត់មានចេតនាពីព្រោះគាត់មុននឹងស្វឹងនឹងគួរដឹងថាតើគាត់ស្វឹងហើយគាត់ផឹកស្រាគាត់នឹងស្វឹងហើយបើគាត់ផឹកស្រាហើយនឹងស្វឹងហើយគាត់អត់គួរបើកបរទេបានជាងច្បាប់បណ្ដោចេតនាទៅលើគាត់គាត់ឃើញគាត់ថាអត់មានចេតនាប៉ុន្តែច្បាប់មើលថាគាត់ត្រូវការមានទោស មានចេតនាអំពីព្រោះគាត់មានចេតនានៅក្នុងការសម្លាប់មនុស្សម្នាក់នោះនៅលើភ្លើងនៅដោយអំពីគ្រោះថ្នាក់បានអញ្ចឹងបញ្ហាមួយជាបញ្ហាស្វឹងទីមួយខ្វះការអប់រំមិនមែនខ្វះការអប់រំមែនមនុស្សស្វឹងគាត់ដឹងហើយមកពីសង្គមយើងបើកផ្លូវចុះយើងទាំងអស់គ្នាជាទលំទលាយចេះតែអត់ឱនមនុស្សធ្វើអាក្រក់នៅក្នុងសង្គមយើងដឹងហើយយើងច្រើននិយាយលេងសើចថាអូបើលួចប្លន់មកលៀនដែរអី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 
ខ្ញុំគិតថាយើងឥឡូវជាម្ចាស់ផ្ទះនៅក្នុងស្រុកខ្មែរយើងជាប្រទេសកំណើតរបស់យើងជារឿយជាប្រទេសរបស់យើងយើងទទួលភាពអាក្រក់ច្រើនណាស់ដែលយើងបែរឲ្យបញ្ចោមកខ្លួនយើងថាជាវប្បធម៌របស់យើងហើយយើងច្រើនតែអានថានេះជាវប្បធម៌អាក្រក់ដែលយើងចេះតែបែងអែងទុកឲ្យវាកើនឡើងកើនឡើងអីហ្នឹងវប្បធម៌ខ្មែរមានសេចក្តីខ្លៃថ្នូរណាស់ដែលមានភាពខ្ពស់អីតែថ្នាក់ខ្ពស់ដែលយើងអត់បានគិតគូរច្រើនទេចរាចរណ៍ជាឧ
ហើយបញ្ហាបុគ្គលប៉ុន្តែបញ្ហាបុគ្គលបូកសរុបជាមួយបញ្ហាសង្គមពីព្រោះសង្គមបានមើលស្រាលអំពីជីវិតមនុស្សម្នាក់ម្នាក់ពិសេសជីវិតខ្មែរយើងមើលស្រាលណាស់ចំពោះជីវិតខ្លួនឯងទីមួយហើយទៅដល់វារៀបដល់ទៅដល់បុគ្គលនឹងដែលបុគ្គលនឹងគិតថាមកពីជីវិតអត់ស្មានណី
ជីវិតគាត់ក្តីជីវិតអ្នកដទៃជុំវិញគាត់ក្តីគាត់នឹងធ្វើបែបនេះបានហើយទាំងអស់គ្នាគិតបែបនឹងឯងថាជីវិតអត់សូវមានន័យចំពោះជីវិតខ្មែរនៅក្នុងសង្គមខ្មែរឥឡូវបានជាងនេះជាចំណុចមួយដែលយើងគួរពិចារណាឲ្យជ្រៅជាងធម្មតាពីព្រោះឥឡូវមែនយើងមកពីវាតែកទៅដល់នៃថាចំពោះខ្លួនយើងគិតថាយើងមិនម្ចាស់ផ្ទះយើងជា មនុស្សដែលអត់មានតម្លៃមកពីគេច្រើនតែធ្វើបាបគេឈ្លានច្រើនដងច្រើនសារពេកយើងគិតអ្នកដទៃអញមានតម្លៃជាងយើងហើយពេលយើងបើកបោះយើងគិតអញយើងមិនគិតជាចេតនាប៉ុន្តែនៅក្នុងឌួងចិត្តជាទ្រង់ទៅវាយើងមានធ្លាប់កំណត់នឹងហើយហើយបានជាងយើងគិតថាយើងបាត់បង់ជីវិតខ្លួនឯងក៏យើងអត់សូវស្ដាយយើងបាត់បង់អីធ្វើឲ្យគេបាត់បង់ជីវិតរបស់គេក៏អត់សូវស្ដាយពីព្រោះជីវិតខ្មែរអត់មានតម្លៃ បានជាងវាជាបុគ្គលដែលបានសម្លាប់គេឬធ្វើឲ្យគេរងរបួសនៅក្នុងចរាចរណ៍ហើយធ្វើឲ្យខ្លួនរបួសប៉ុន្តែចុងក្រោយជាបញ្ហាផ្នែកកំណត់របស់សង្គមយើងទាំងមូលដែលយើងត្រូវការពិចារណាឡើងវិញហើយម្ដងទៀតដែលតាក់ទិនដល់ប្រព័ន្ធច្បាប់ហើយប្រព័ន្ធអប់រំប្រព័ន្ធដឹកនាំទៅដល់ទលំទលាយពេលយើងមានអ្នកដឹកនាំដែលខុសខើធ្វើឲ្យសង្គមយើងក៏គិតថាខុសខើតាមរចនាចរណ៍បន្តិចបន្តួចក៏អត់អីដែរបាទអរគុណកញ្ញាតើវាអាចតកត
ហើយយើងឃើញមើលផ្សាយពីស្រាឆ្ងាញ់ស្រារសជាតិផ្អែមអញ្ចឹងហើយនៅពេលបន្ទាននៃម្ដងម្ដងអញ្ចឹងឃើញមានបងប្អូនពលរដ្ឋខ្មែរយើងភិកច្រើនដែលជួបជុំគ្នាច្រើនតែយកស្រាហ្នឹងមីយ៉ាហ្នឹងយកមកផឹកដើម្បីជួបជុំគ្នាបានយូរតែហ្នឹងវាជាទម្លាប់វាជាវប្បធម៌ហើយប៉ុន្តែថាអ្វីដែលរដ្ឋាភិបាលគួរតែអប់រំហ្នឹងគឺ ກ່ອນຈະຈັ່ງຕາມລະຍະປະປ່ານສັບສາຍຖ້າບາຜັກສາກໍບາດບໍຕະປັ້ນນັ້ນອັນຈັ່ງນີ້ຈຳນວນຈັ່ງນັ້ນວີຈະມີໄລຖ້າຈະການອົບຮົມឲ្យມະນຸດຜັກສາປន្តែກໍຫມາຍບາດບໍຫຼືຫມູ່ຢ່າງໝິດເບີຕຽກຕອງນັ້ນປັນຫານີ້ຄືການກູສະນະຈາລາຈໍພິຈາລະນາມາປີດຸກຍານມາເລືອກຫຼັງຈັ່ງຄືສະຫວັງສາໃຫ້ບາດລະມຸດຊະບັບມັນກະລົບຊະບັບຈາລາຈໍໃຫ້ສໍາລັບໃຫ້ຊະບັບຈາລາຈໍປະລິດໄ
ត់ទៅជាត្រូវក្នុងច្បាប់ចរាចរណ៍ទៅវិញតើកញ្ញាមានអារម្មណ៍មិនដែរគេចំណុចនេះបញ្ហាទលំទលាយពេលអ្នកដឹកនាំអត់គោរពច្បាប់មូលដ្ឋានអាច្បាប់តិចតូចនឹងក៏ធ្វើឲ្យទាំងអស់គ្នាគិតថាយើងអត់គួរច្បាប់ឬក៏អាចមាននីសួលអញ្ចឹងឲ្យមនុស្សនីសួលរំលោភដែរពីរឿងការផ្សព្វផ្សាយស្រាតាមកញ្ចក់ទូរទស្សន៍ឬជាសាធារណៈអានេះជាបញ្ហាមួយប៉ុន្តែយើងដឹងថាស្រាមិនមែនជាបញ្ហាជាមនុស្សដែលបញ្ហាម្ដងមកកាលខ្ញុំក៏ចូលចិត្តឧទាហរណ៍សោប្រងអាយើងហៅថាអាវ៉ៃណែមិនស្រាអាម៉ាក់ខ្លាំងខ្លាំងបញ្ជាក់មែនតើខ្ញុំមានចំណល់មួយចំពោះពិសេសចំពោះសង្គមដែលមានជំនឿឬកថាជាវប្បធម៌ពុទ្ធសាសនាដែលឲ្យដើរផ្លូវក្តាលប៉ុន្តែពួកយើងច្រើនតែធ្វើហួសហេតុនៅក្នុងការញ៉ាំស្រាមិនមែនខុសទេប៉ុន្តែពេលញ៉ាំស្រាហួសកម្រិតដែលជាបញ្ហាពេលយើងម្ដងមកកាលទៅជួបមិត្តភក្តិយើងសប្បាយយើងញ៉ាំវាអង្គរមកកំប៉ុងឬស្រាបារាំងឬអីនេះមកកៅអត់មានបញ្ហាជានេះជានៅក្នុងកម្រិត 7% 4% មានបញ្ហាប៉ុន្តែពេលពួកគាត់ញ៉ាំស្រាក្នុង 15% 50% ដែលដូចនេះឯងដូចព្រេងសាំងអញ្ចឹងដូចចាក់ព្រេងសាំងនៅក្នុងខ្លួនអញ្ចឹងអានឹងខ្ញុំពិបាកយល់ណាស់ខ្ញុំពិបាកយល់ឈប់មានភាពសบายអានឹងនៅក្នុងការបំផ្លាញរូបកាយហើយហើយនៅក្នុងការបំផ្លាញរូបកាយដែលខ្ញុំអាចយកបានហើយពេលគាត់ពិសេសចូលទៅបើកបោទៀតបានចឹងបញ្ហាមិនបញ្ហាស្រាទេប៉ុន្តែជាបញ្ហារបស់មនុស្សដែលអាចយល់កម្រិតហើយអាចយល់អំពីភាពពុលរបស់ស្រានៅក្នុងមួយកម្រិតពេលយើងបានញ៉ាំវាហួសកម្រិតនឹងនៅក្នុងការផ្សព្វផ្សាយនៅក្នុងប្រទេសជឿនលឿនគេមានកម្រិតថានៅក្នុងការផ្សព្វផ្សាយវាឧទាហរណ៍អត់អាចផ្សព្វផ្សាយមុនម៉ោង8ល្ងាចទេពីព្រោះម៉ោង9ម៉ោង8ល្ងាចមានក្មេងអាចមើលទូរទស្សន៍ក្រោយ8ល្ងាចឬក្រោយ9ល្ងាចគឺភ្លេចម៉ោងពេលវេលាណាប៉ុន្តែពេលយប់ឡើងអាចផ្សព្វផ្សាយបានពីព្រោះក្មេងៗគួរតែអេនទៅគេងហើយចុះពួកគាត់មានសាលារៀនឬមានស្អីផ្សេងហើយចាស់ចាស់អាចឃើញរូបភាពនឹងបានពីព្រោះគាត់មានការពិចារណាស្អីខុសពីក្មេងបានអញ្ចឹងជាបញ្ជាច្បាប់មួយជាឧទាហរណ៍ដែលយើងអាចស្រង់មកពីប្រទេសជឿនលឿនដែលគេបានសោជ្រាវហើយសិក្សាអំពីអារម្មណ៍ដែលអាចធ្វើឲ្យប៉ះពាល់ដល់កុមារមនុស្សវ័យចាស់នេះជាឧទាហរណ៍មួយហើយជាការដំណោះស្រាយមួយតូចមួយប៉ុន្តែចុងក្រោយដូចខ្ញុំថាមិនយើងត្រូវការដោះផ្នត់កំណត់នៅក្នុងការបញ្ចូលភាពពុល
ជាស្រានៅក្នុងកម្រិត40អង្សាយើងយើងត្រូវថាអង្សាឬ20អង្សាអានឹងខ្ញុំឈប់ខ្ញុំឈប់យោឈប់យើងឈប់មានភាពថាអូនឆ្ងាញ់ហើយតែយើងម្ដងមកកាប់ទៅយើងពេលមានអាកាសធាតុក្តៅផងនៅក្រៅហើយយើងចង់បាន ទឹកអីទឹកចាក់មួយដែលមានភាពស្រាលតិចតួចនៅក្នុងវាមានតែ4% 4% 4% រយអង្សា4%រយអាស្រាសអរបស់ប្រាំមានតែ7ឬ10%រយឬថា12%រយហើយមកកៅពីកៅវាគួរសមប៉ុន្តែពេលយើងបញ្ចូល50អង្សា ហើយពេលយើងអញ្ជើញនៅក្នុងសង្គមច្រើនធ្វើបែបនេះអាវាប៉ះពាល់ដល់វប្បធម៌ហើយកំណត់មួយដែលយើងគួរគិតឡើងវិញបាទប៉ុន្តែអ្នកណាដែលគិតឡើងវិញយ៉ាងប្រជាប្រដ្ឋគាត់ទៅតាមអ្នកដឹកនាំហើយចុះបើអ្នកដឹកនាំគាត់ដូចជាមិនសូវល្វីល្វល់ពេលអញ្ហានេះគាត់នឹងលើកអនុសាសន៍មកថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍នោះតែគួរតែអប់រំយ៉ាងម៉េចដែរដោយសារតែមជ្ឈមណ្ឌលរបស់កញ្ញាជ
ថាភាសាឈប់មានន័យយើងឈប់គ្រប់ភាសាអាអ្នកដទៃពីព្រោះយើងអត់អាចគ្រប់ភាសាយើងបានបែងទៅយើងនិយាយមួយអត់វាមិនមែនមានមួយវាអត់ភាសាយើងអត់មានន័យឈប់មានន័យពេលភាសាឈប់មានន័យយើងនិយាយដោយអមរយដល់មលៀនដងក៏ឈប់វាអត់មានន័យដែរបានជឿដំណោះស្រាយនៅក្នុងសង្គមយើងវាប៉ះពាល់វាស៊ីជ្រៅណាស់ពីព្រោះឯងបញ្ហាយើងវាជ្រៅ ហើយបានជាងបើយើងចង់ចាប់ដើមរកដំណោះស្រាយនៅក្នុងសង្គមយើងយើងត្រូវការអនុវត្តយើងត្រូវការដើរតួជាជាគំរូសង្គមយើងខ្វះអ្នកគំរូដែលយើងអាចគោរពហើយយើងអាចដើរតាមបានហើយយើងអាចចាប់ដើមចាំគេយើងត្រូវការចាប់ដើមជាមួយខ្លួនឯង គេច្រើនតែនិយាយពួកគាត់ច្រើននិយាយថាប្រសិនបើយើងចង់មានការផ្លាស់ប្ដូរយើងត្រូវការចាប់ដើមពីខ្លួនឯងចាក់តែមែនពិសេសនៅក្នុងសង្គមយើងដែលភាសាឈប់មានន័យយើងនិយាយម្ដងហើយម្ដងទៀតអ្នកណាគេចំណាងគេឥឡូវសង្គមភាសាយើងគិតមើលយើងប្រៀបធៀបភាសាយើងហើយភាសាអានយើងនៅគ្រប់មានជនបរទេសដែលយើងច្រើនតែមានសេចក្ដីគោរពលើពួកគេជាងពិសេសពួកស្បែកសពួកអឺរ៉ុបឬពួកអេស្មអស់ភាសារ៉ាអាមេរិកនៅក្នុងកម្រិតមួយយើងឃើញថាភាសា ពួកគាត់មិនមិនគាត់និយាយអីគាត់នឹងធ្វើចឹងចានតែបើប្រៀបធៀបជាមួយភាសាយើងឬអ្នកដឹកនាំយើងបានជឹងប្រសិនបើយើងចង់រត់ដំណោះស្រាយយើងគួរស្ងៀមស្ងាត់ជាងយើងអនុវត្តយើងគួរជឿជាងយើងគួរឈប់និយាយទៅឲ្យធ្វើទៅ អានឹងវាមានប្រសិទ្ធភាពជាងដូចលោកខុនសានគាត់និយាយនៅក្នុងម្ដងបីម៉ោងបួនម៉ោងប្រាំម៉ោងប៉ុន្តែនៅក្នុងរយៈពេលម្ភៃម៉ាន់ឆ្នាំម្ភៃជិតសាមសិបឆ្នាំដែលគាត់កាន់អំណាចហ្នឹងអញយើងមានជំនឿលើគាត់ទេផ្ទុយទៅវិញយើងអត់មានជំនឿយើងអត់មានជំនឿលើអ្វីដែលគាត់និយាយសោះចុះយើងដឹងថាស្អីឡើងគាត់អាចប្រែប្រួលហើយគាត់មិនមែនម្នាក់ទេនៅក្នុងសង្គមយើងមនុស្សល្អនៅក្នុងក្រុមមួយកម្រិតក៏យើងគិតថាយើងឈប់មានជំន
ចំណីចុះយើងអត់ដឹងយើងអត់មានចំណឿថាចំណីនឹងអត់មានដាក់ភាពពលភាពគមីនៅក្នុងហ្នឹងឯងបុគ្គលិករបស់ខ្ញុំហែងអំបងប្អូនយើងដែលខ្ញុំបានជួបគាត់មានភាពភ័យខ្លាចណាស់អំពីចំណីហើយឯងមហូបរបស់ឯងនៅក្នុងសង្គមយើងឥឡូវនេះពីព្រោះយើងអត់ដឹងថាមានគុណភាពបែបណាយើងឈប់ឈឿអ្នកលក់ឲ្យយើងឯង ពីព្រោះសង្គមយើងបានរំប្លែងភាសារបស់យើងភាសានៅក្នុងន័យថានិយាយឲ្យមួយ100ម៉ាត់យើងអត់ដឹងថាយើងអាចជឿប្រមាណម៉ាត់ទេអ្នកដឹកនាំក្តីនៅក្នុងសង្គមយើងមួយទាំងមូលក្តីប្រសិនបើយើងអត់មានចំណឿបែបនេះខ្ញុំគិតថាហើយយើងអត់ផ្លាស់ប្ដូរដោយការធ្វើជាក់ស្ដែងយើងអាចលើកស្ទួយសង្គមយើងបានទេ អរគុណអរគុណកញ្ញាសរុបសេចក្តីមកដោយសារតែពេលវេលាយើងអស់ម៉ោងហើយសូម
ញ្ញាជំរាបជូនអនុរដ្ឋស្នាប់តេតតងនឹងការដោះស្រាយដើម្បីបញ្ជាក់នៃការគោលថ្នាក់ចរាចរណ៍តាមពីថ្នាក់ខេត្តឬក៏ដល់ថ្នាក់ទីប្រជុំជនទីក្រុងឯហ្នឹងថាតើគួរតែពលរដ្ឋធ្វើយ៉ាងម៉េចបើកញ្ញាបានលើកឡើងថាអស់ចំណឺទៅលើការដឹកនាំរបស់មេដឹកនាំរដ្ឋាភិបាលនេះហើយថាតើគួរតែប្រជាពលរដ្ឋហ្នឹងគួរតែត្រូវធ្វើយ៉ាងម៉េចដើម្បីបញ្ជាក់ឬក៏កាត់បន្ថយនៃការគោលអត្រាគោលថ្នាក់ចរាចរណ៍
ផ្នែកនយោបាយក្តីវាត្រូវការដំណើរការពីរទន្ទឹមគ្នាដែលត្រូវការដំណើរការនឹងដើរទន្ទឹមគ្នាជាដំណើរការរបស់បុគ្គលហើយជាដំណើរការរបស់ប្រព័ន្ធយើងជាបុគ្គលយើងមានសិទ្ធិហើយយើងមានអំណាចកុំដែលគិតថាវាពិបាកមិនក្តោយប៉ុន្តែយើងនៅតែមានអំណាចពីព្រោះចុងក្រោយជ្រើសរបស់យើងជាជ្រើសរបស់យើង ហើយយើងគិតថាអូមានសម្ពាធប៉ុន្តែយើងនៅតែមានសម្ពាធបែបណាក៏ការជ្រើសរើសរបស់យើងពិបាករឺស្រួលក៏ជាការនៅទៅជាការជ្រើសរើសរបស់យើងបានជាងយើងជាបុគ្គលមានតួនាទីនៅក្នុងការជ្រើសផ្លូវត្រូវឬផ្លូវខុសលើប្រធានបទតិចតូចឬធំនៅក្នុងសភាពការគេដឹងឮ ឬគេមិនដឹងឮពីព្រោះយើងចង់ក្រោយយើងដឹងឮយើងស្គាល់ថាឯងផ្លូវនឹងយើងបានដើរដោយផ្លូវត្រូវឬផ្លូវខុសបានចឹងដំណោះស្រាយមួយជាដំណោះស្រាយដែលខ្ញុំដាក់បន្ទុកលើខ្លួនយើងម្នាក់ម្នាក់យើងមានការទទួលខុសត្រូវលើជ្រើសរើសរបស់យើងទន្ទឹមនឹងការជ្រើសរើសរបស់យើងជាបុគ្គលយើងត្រូវការដូរប្រព័ន្ធជាមូលដ្ឋាន ជប្រព័ន្ធអង្គរំជាមូលដ្ឋានអបដឹកនាំជាមូលដ្ឋានវាផ្ទុយពីការត្រូវឬការជឿនលឿនរបស់ប្រទេសជាតិយើងទាំងមូលបានជឿនៅក្នុងរដ្ឋដំណាក់ស្រ័យនៅក្នុងឈ្មោះទៅរអភិបាលល្អនៅក្នុងសង្គមតួនាទីឯបុគ្គលមានតួនាទីហើយបុគ្គលមានតួនាទីរួមជាមួយមហាជនទាំងមូលនៅក្នុងការជ្រើសរើសប្រព័ន្ធប្រសើរជាងប្រព័ន្ធសព្វថ្ងៃនេះមានន័យថា អ្វីដែលយើងកំពុងធ្វើឥឡូវនៅក្នុងការដាក់សម្ពាធលើនយោបាយលើអ្នកនយោបាយឲ្យដូរអ្នកដឹកនាំឲ្យដូរប្រព័ន្ធដឹកនាំនឹងជាផ្លូវល្អមួយដែលយើងគួរបន្តនៅក្នុងការធ្វើហើយបន្តឲ្យមានកម្រិតខ្លាំងឡើងទន្ទឹមនឹងយើងអាចរងចាំឲ្យមានអ្នកដឹកនាំថ្មីទេនៅក្នុងពេលវេលាចាប់បច្ចុប្បន្ននឹងយើងខ្លួនឯងក៏ត្រូវការជ្រើសរើសផ្លូវនៅក្នុងទេវវិធីតិចតួចឧបសគ្គប្រចាំថ្ងៃដែរដែលអត់មានអ្នកណាគេដឹងឮប៉ុន
ហើយត្រូវការបុគ្គលហើយត្រូវការដោប្រព័ន្ធហើយផ្នែកគំនិតទាំងមូលរបស់សង្គមយើងប្រសិនបើចាក់ណែងយើងស្រឡាញ់ជាតិយើងហើយចង់ឈ្មោះទៅផ្លូវល្អជំពោះហើយអនាគតល្អឲ្យប្រទេសជាតិយើងបាទអរគុណកញ្ញាដែលបានជម្រាបជូនអនុសាសន៍ប្រសាទទៅវេលាយើងអស់មកហើយសូមបញ្ចប់ការពិភាក្សាត្រឹមនេះហើយអរគុណដែលបានជម្រាបជូនអនុសាសន៍តេតតងនឹងវិធីដោះស្រាយដំណោះស្រាយអំពីការជាប់កាំងនយោបាយក៏ដូចជាបង្ហាញផ្លូវអំពីការ កាត់បន្ថយនៃគ្រោះថ្នាក់ចរាចរណ៍ជំរាបជូនអនុមេស្នាប់យើងសង្ឃឹមថាជួបគ្នាពិភាក្សានៅព្រឹត្តិការណ៍ផ្សេងៗនៅពេលក្រោយទៀតជំរាបលាកញ្ញាជំរាបលាលោកហើយជំរាបលាបងប្អូនយើងទាំងអស់គ្នា រាត្រីអបអរសាទរបុណ្យចូលឆ្នាំខ្មែរដើម្បីអបអរសាទរក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីខ្មែរយើងគណៈបកសង្គ្រោះជាតិសាខាក្រុងម៉ូរីអាល់និងបងប្អូនសហគមន៍ខ្មែររស់នៅក្រុងម៉ូរីអាល់ឡុងហ្គើយនិងក្រុងផ្សេងទៀតសូមគោរពអញ្ជើញបងប្អូនជួបរួមជាតិញាតិមិត្តជិតឆ្ងាយទាំងអស់ចូលរួមរីករាយកម្សាន្តសប្បាយក្នុងមហាសង្គ្រាមឆ្នាំថ្មីនេះឲ្យបានច្រើនកកកពិធីនេះនឹងមានការអញ្ជើញចូលរួម ជាកិត្តិយសពីលោកញ៉ែមបញ្ញរិទ្ធអគ្គនាយករដ្ឋបាលគណៈបកនិងជាបេក្ខជនជាប់ឆ្នោតមណ្ឌលព្រៃវែងនិងលោកប៉ុលហំប្រធានគណៈកម្មាធិការនយោបាយនិងបេក្ខជនជាប់ឆ្នោតមណ្ឌលតកែវកម្មវិធីនេះនឹងប្រពន្ធធ្វើឡើងនៅថ្ងៃសៅរ៍ទី12ខែមេសាឆ្នាំ2014ចាប់ផ្ដើមពីម៉ោង6រសៀលរហូតដល់ម៉ោង2យប់នៅឯព្រះវិហារ Parvoise Saint-Béatrice Damien Lake, Bunroy, Chet Sapram, Avenue de Perron, Auteuil, Laval, H7P, H1, E2. ក្នុងកម្មវិធីនេះផងដែរគឺមានរបាំប្រពៃណីខ្មែរមានម្ហូបអាហារទទួលអស់លោកលោកស្រីនិងកញ្ញាទាំងអស់ព្រមទាំងមានកម្មវិធីរំលងកំសាន្តផងដែរសូមមកជែកដែលថាការចូលរួមរបស់អស់លោកអ្នកគឺមិនបានគិតកម្រៃទេព័ត៌មានបន្ថែមសូមបងប្អូនតេតងលោកជួបសំណាងតាមខ្សែលេខទូរស័ព្ទ
អរគុណ សេចក្តីប្រកាសក្រុមប្រឹក្សាភិបាលរៀបចំការបោះឆ្នោតយោងតាមលិខិតអនុញ្ញាតរបស់រដ្ឋាភិបាលប្រទេសកាណាដាចុះថ្ងៃទី27ខែមីនាឆ្នាំ2014យោងតាមសេចក្តីលិខិតប្រកាសរបស់ប្រជាពលរដ្ឋខ្មែរម៉ុងរ៉េអាល់ចុះថ្ងៃទី23ខែមីនាឆ្នាំ2014យោងតាមសេចក្តីប្រកាសរបស់ក្រុមប្រឹក្សាភិបាលរៀបចំការបោះឆ្នោតចុះថ្ងៃទី28ខែមីនាឆ្នាំ2014ក្រុមប្រឹក្សាភិបាលរៀបចំការបោះឆ្នោតបានទទួលស្គាល់បេក្ខភាពតំណាងគណៈបកសង្គ្រោះជាតិចំនួន 7 រូបដែលបានចុះឈ្មោះប្រតិបត្តិតាមកតិការបស់កូរ៉ូជូកូម៉ូដូចមានរាយនាមខាងក្រោម 1 លោកជួបសំណាងអតីតអ្នកគាំទ្រគណៈបកសំរងស៊ី 2 អ្នកស្រីជីវសុភាអតីតហិរញ្ញមូលិទ្ធិសង្គ្រោះជាតិ 3 លោកយ៉ែមសំអឿន អតីតអ្នកគាំទ្រគណៈបកសិទ្ធិមនុស្ស 4 លោកបយសំអានអតីតអ្នកគាំទ្រគណៈបកសិទ្ធិមនុស្ស 5 លោកគិនចន្ទរាអតីតអ្នកគាំទ្រគណៈបកសំរងស៊ី 6 លោកដួងដាវីតអតីតអ្នកគាំទ្រគណៈបកសិទ្ធិមនុស្ស 7 លោកសំរិទ្ធស៊ីភឿន អតីតអ្នកគាំទ្រសមាជិកមូលិទ្ធិសង្គ្រោះជាតិ សេចក្តីប្រកាសនេះចាត់ទុកជាការជូនដំណឹងដល់សមីបេក្ខភាពដើម្បីធ្វើការចូលរួមប្រគួតប្រជែងនិងសូមជម្រាបជូនប្រជាពលរដ្ឋខ្មែរដែលមានសិទ្ធិបោះឆ្នោតដើម្បីអញ្ជើញចូលរួមសម្ដែងឆន្ទៈជ្រើសរើសតំណាងគណៈបកសង្គ្រោះជាតិប្រតិបត្តិតាមគោលការណ៍ប្រជាធិបតេយ្យ និងកតិការកូរ៉ូជូកូម៉ូក្នុងការប្រព្រឹត្តទៅដោយតម្លាភាព ត្រឹមត្រូវនឹងយុត្តិធម៌នៅថ្ងៃទី 5 ខែមេសាឆ្នាំ 2014 ចាប់ពីម៉ោង 1 រសៀលរហូតដល់ម៉ោង 6 រងាចនៅអាស័យដ្ឋានលេខ Song Gabriel Roa 8699 Boulevard Saint-Michel Montréal Québec H1Z3G1 នៅក្នុងករណីចាំបាច់ដែលអ្នកមានសិទ្ធិបោះឆ្នោតមានកិច្ចការជាប់រវល់ដល់យុមិនអាចអញ្ជើញទៅបោះឆ្នោតបាននៅកន្លែងមណ្ឌលបោះឆ្នោតតាមការបដិឆេទខាងលើក្រុមប្រឹក្សាភិបាលរៀបចំការបោះឆ្នោតអាចអនុញ្ញាតឲ្យធ្វើការបោះឆ្នោតមុនការកំណត់នៅតាមទីកន្លែងចល័តចាប់ពីថ្ងៃទី 30 ខែមីនាឆ្នាំ2014រហូតដល់ថ្ងៃទី 4ខែមេសាឆ្នាំ2014 នៅថ្ងៃទី 5 ខែមេសាឆ្នាំ 2014 នៅវេលាម៉ោង 6 រហូតទៅដល់ម៉ោង 8 យប់ថ្ងៃដដែលកូរ៉ូជូកូម៉ូនឹងធ្វើការរាប់សន្លឹកឆ្នោតសរុពលទ្ធផលនិងមានការប្រកាសលទ្ធផលជាផ្លូវការជូនជ្រាបជាព័ត៌មានបន្ថែមសូមតេកតងលេខហត្ថលេខាស្ថានលេខ 519 2581 33 មួយ ខ្សែទៀត 514 642 26 79 ខ្សែលេខទី 3 450 616 11 56 ខ្សែទី 4 514 467 04 29 និងខ្សែទី 5 438 382 61 98 ធ្វើនៅថ្ងៃទី 29 ខែមីនានៅទីក្រុងម៉ុងរ៉េអាល់ឆ្នាំ 2014 សូមអរគុណ អង្គការព្រះពុទ្ធដើម្បីសន្តិភាពសកលវត្តព្រះពុទ្ធមហាសិរីរាមអាស័យដ្ឋាន
Lake 1405 Orange Avenue, Long Beach, California 90813. ទូរស័ព្ទលេខ562-999-6839និងលេខ562-513-3503សូមជម្រាបជូនដំណឹងបុណ្យចូលឆ្នាំខ្មែរមហាសាមគ្គីទីក្រុងឡុងបីអាត្មាភាពជាព្រះចៅអធិការវត្តព្រះពុទ្ធមហាសិរីរាមនិងយើងខ្ញុំទាំងអស់គ្នាជាគណៈកម្មការប្រតិបត្តិរបស់អង្គការព្រះពុទ្ធដើម្បីសន្តិភាពសកលនៅទីក្រុងឡុងបីបានមូលមតិគ្នាជាឯកច្ឆន្ទនិងប្រារព្ធធ្វើពិធីបុណ្យរាប់បាតផ្ដាច់កម្មពីឆ្នាំចាស់និងចូលឆ្នាំខ្មែរមហាសាមគ្គីនាទីក្រុងឡុងបីដែលនឹងប្រព្រឹត្តទៅនៅលើសួនច្បារ Macarthur ទីក្រុងខ្មែរ Long Beach ផ្លូវអាណាហែមដើម្បីចូលរួមចំណែកអបអរសាទរពិធីបុណ្យចូលឆ្នាំខ្មែរឆ្នាំមុំីឆស័កពុទ្ធសករាជ2558ដែលនឹងមកដល់នាពេលខាងមុខនេះដើម្បីរំលឹកដល់ប្រពៃណីវប្បធម៌និងការគោរពដឹងគុណចំពោះដូនតាខ្មែរព្រមទាំងលើកកម្ពស់វប្បធម៌សន្តិភាពនិងមហាសាមគ្គីជាតិខ្មែរយើងប្រមូលការបរិច្ចាគហិរញ្ញវត្ថុនិងកម្លាំងថ្វាយដល់ព្រះសង្ឃជាសាវករបស់ព្រះពុទ្ធអង្គក្នុងការទ្រទ្រង់កុដិព្រះពុទ្ធ Buddha House និងវត្តព្រះពុទ្ធមហាសិរីរាមព្រមទាំងប្រមូលការបរិច្ចាគហិរញ្ញវត្ថុដើម្បីជាវយក Macarthur Parkទុកជាពុទ្ធបូជានិងសម្រាប់ព្រះសង្ឃគង់នៅផ្សព្វផ្សាយព្រះធម៌និងពុទ្ធបរិស័ទយើងបានទីសំណាក់ចម្រើនមហាកុសលនៅក្នុងទីក្រុងឡុងបីតរៀងទៅដើម្បីបង្កើតឲ្យមាននៅមហាកុសលទាំងឡាយដែលកើតចេញអំពីសង្ឃចក្រណាទានដែលមានមហាអានិសង្ឃជាទឹកដែលមានមហាអនុភាពច្រើនដែលអាចឧទ្ទិសជាតក្ខិណានុពទានជូនដល់ពួកញាតិមិត្តទាំងឡាយដែលបានចែកឋានទៅកាន់បរលោកហើយនិងបង្កើតឲ្យមាននៅមហាកំណប់កុសលទុកជាទីពឹងរបស់យើងទាំងឡាយនិងដើម្បីសេចក្តីសុខសេចក្តីចម្រើនមហាសិរីដោយភោគទ្រព្យជាទិព្វរបស់មនុស្សទេវតានិងព្រះអរិយៈនៅក្នុងឆ្នាំថ្មីនេះព្រោះហេតុនោះអាត្មាភាពព្រះចៅអធិការវត្តព្រះពុទ្ធមហាសិរីរាមនិងយើងខ្ញុំទាំងអស់គ្នាជាគណៈកម្មការប្រតិបត្តិរបស់អង្គការព្រះពុទ្ធដើម្បីសន្តិភាពសកលមានកិត្តិយសសូមគោរពយាងនិងអញ្ជើញព្រះអង្គម្ចាស់អ្នកអង្គម្ចាស់សម្ដេចទ្រង់អយុធំលោកជំទាវអស់លោកលោកស្រីនិងពុទ្ធបរិស័ទចិត្តឆ្ងាយមេត្តាចូលរួមប្រារព្ធធ្វើកម្មវិធីបុណ្យរាប់បាតផ្ដាច់កម្មពីឆ្នាំចាស់និងចូលឆ្នាំខ្មែរមហាសាមគ្គីនាទីក្រុងឡុងបីដែលនឹងប្រព្រឹត្តទៅនៅលើសួនច្បារ Macarthur ទីក្រុងខ្មែរឡុងបីផ្លូវអាណាហែមនាថ្ងៃទី13 14 15 16ជាមួយយើងខ្ញុំទាំងឡាយក្នុងទិវាចូលឆ្នាំខ្មែរនេះដើម្បីចាប់យកមហាកុសលរៀងខ្លួនកំបីអខានឡើងធ្វើនៅវត្តព្រះពុទ្ធមហាសិរីរាមទីក្រុងឡុងបីទី26ខែមីនាគ្រិស្តសករាជ2014ពុទ្ធសករាជ2558ព្រះចៅអធិការនិងនាយកប្រតិបត្តិព្រះភិក្ខុមហាមធ្យមវិជ្ជាធម្មកោសឯកធម្មវិបស្សនាញានសម្បណ្ណោមហាសិរីរាមThank you.
ម្មវិធីបុណ្យរាប់បាតផ្ដាច់កម្មពីឆ្នាំចាស់និងចូលឆ្នាំខ្មែរមហាសាមគ្គីនាទីក្រុងឡុងបិចដែលនឹងប្រព្រឹត្តទៅនៅលើសួនច្បារមកអាសើទីក្រុងខ្មែរឡុងបិចផ្លូវអណាហែមខ្មែរនូយា13 14 15 16 April 2014We are the Khmer New Year's 2014 Program Committee of the Buddha for World Peace Organization. Would like to invite all you, ladies and gentlemen, to participate in our Khmer New Year 2014 event, which will be celebrated on the 13, 14, 15, 16 of April 2014 at MacArthur Park, Anaham Street, Cambodian Town.Long Beach City by our Buddha for World Peace Organization and Wat Buddha Moha Sarairiam. In this event, we also have Buddhism promotions, Khmer Buddhist peace culture, food and jewelry for sale, band, Khmer traditional game, monks for blessing and etc. So please come together to participate with us and celebrate our Khmer New Year event.នៅថ្ងៃទី13 14 15 16 ខែមេសាឆ្នាំ2014វេលាម៉ោង8ព្រឹករហូតដល់ម៉ោង6ល្ងាចជារៀងរាល់ថ្ងៃចាប់តាំងតែពីថ្ងៃទី13រហូតដល់ថ្ងៃទី16ខែមេសាឆ្នាំ2011នេះគឺយើងមានកម្មវិធីដូចតទៅទី1ពិធីជំនុំទេវតានិងការខមាលាទោសចំពោះកម្មពៀវេរានានាទី2គោរពទង់ជាតិទង់សាសនានិងពងសាវតាមហាបរតខ្មែរព្រមទាំងទេវតាឆ្នាំថ្មីទី3ការប្រកាសថ្វាយខ្លួនដល់ពុទ្ធបរិសុទ្ធនិងប្រាជ្ញាបូជាខ្លួនការពារនិងរក្សាវប្បធម៌ដូនតានិងថ្វាយខ្លួនបូជាព្រះរតនត្រ័យទី5សូត្រធម៌រំលឹកគុណព្រះរតនត្រ័យសមាទានសិលបំពុះភ្នំខ្សាច់ទី6ស្ដាប់ព្រះធម្មទេសនានិងចម្រើនសមាធិមហាមេត្តាភាវនាសាមគ្គីនៃពុទ្ធបរិស័ទទី8រៀបចំពិធីរាប់បាតថ្វាយដល់ព្រះសង្ឃដែលមានបាត81បាតតំណាងឲ្យព្រះអរហន្តសាវកនៃព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់រួមមួយអន្លើដោយព្រះសង្ឃអន្តរជាតិដែលនិមន្តមកជួបប្រជុំគ្នានៅក្នុងទីនោះព្រមទាំងផ្សាយមហាកុសលជូនដល់ពុព្វការីជនទាំងឡាយនិងជួបជុំពុទ្ធបរិស័ទទទួលទានអាហាររួមគ្នាបន្ទាប់មកក៏ជាកិច្ចពិធីស្រង់ព្រះនិងកម្មវិធីកតញ្ញូកតវេទិតាធរចំពោះទេវតានិងព្រះបរិសុទ្ធិទេពទាំងឡាយក្រៅពីនោះក៏មានកម្មវិធីលបែងកំសាន្តប្រជាប្រិយនានានិងចាប់ឆ្នោតសងសំណាងមានអាហារលក់ព្រមទាំងវត្ថុអនុស្សាវរីយ៍នឹងមានការប្រគំតន្ត្រីកំសាន្តជាកិច្ចបញ្ចប់កម្មវិធីបុណ្យព្រោះអាស្រ័យហេតុដូច្នេះក៏សូមអញ្ជើញអស់លោកលោកស្រីញាតិញោមពុទ្ធបរិស័ទទាំងឡាយមេត្តាអញ្ជើញចូលរួមនៅក្នុងកម្មវិធីបុណ្យរាប់បាតផ្ដាច់កម្មពីឆ្នាំចាស់និងចូលឆ្នាំថ្មីដែលនឹងប្រព្រឹត្តទៅនៅក្នុងថ្ងៃទី13 14 15 16ខែមេសានេះនៅទីក្រុងខ្មែរយើងនៅអាថៈសួនស្បាផាកម៉ាកាទ័រគ្រប់គ្នាកំបីអខានឡាយបងនៅនឹងស្ដាប់ជាទីមេត្រីតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នាទីសប្បុរសធម៌ដែលជម្រាបជូនដោយកញ្ញាសេងរស្មីដូចតទៅសប្បុរសជនខ្មែររស់នៅប្រទេសអាល្លឺម៉ង់បានប្រារព្ធធ្វើពិធីបុណ្យផ្កាប្រាក់សាមគ្គីមួយនៅ Gosheim ប្រទេសអាល្លឺម៉ង់ដែលមានអ្នកផ្ដួចផ្ដើមនៅកម្មវិធីបុណ្យនេះរួមមានទី1គឺលោកហ៊ានហួយនិងលោកឡាំថែលដែលជាប្រធានសមាគមវប្បធម៌និងកីឡាចាស់ដែលនៅក្នុងពិធីបុណ្យខាងលើនេះដែរទទួលបានថវិកាចំនួន564ដុល្លារសហរដ្ឋអាមេរិកចាស់ដែលនៅក្នុងនោះដែរទឹកប្រាក់ចំនួន50ដុល្លារសហរដ្ឋអាមេរិកឧបត្ថម្ភជូនមកដល់វិស្វកម្មប៉ុស្តិ៍និងទឹកប្រាក់ចំនួន514ដុល្លារសហរដ្ឋអាមេរិកសម្រាប់ធ្វើអណ្ដងនៅឯភូមិឡពៀងខេត្តកំពង់ឆ្នាំងចាស់ជាចុងក្រោយនេះសូមថ្លែងអំណរគុណដល់សប្បុរសជនទាំងអស់ដែលតែងតែឧបត្ថម្ភមកដល់វិស្វកម្មប៉ុស្តិ៍
ក៏ដូចជាឧបត្ថម្ភជូនមកខាងមនុស្សធម៌នានាចាសសូមអរគុណសមាគមកូនខ្មែរជួយខ្មែរប្រចាំប្រទេសកូរ៉េខាងត្បូងតំណាងដោយលោកអ៊ូរីបានឧបត្ថម្ភសហគមន៍បូរីកាឡាចំនួន100ដុល្លារសម្រាប់ទិញតង់កៅស៊ូចាសតទៅនេះសូមសប្បុរសជនស្ដាប់សារថ្លែងអំណរគុណរបស់តំណាងសហគមន៍បរិយកលាដែលមានខ្លឹមសារដូចតទៅចា៎នាងខ្ញុំតំណាងឲ្យសហគមន៍បរិយកលាឈ្មោះឆៃកំហូនសូមថ្លែងអំណរគុណដល់សមាគមកូនខ្មែរជួយខ្មែរនៅប្រទេសកូរ៉េខាងត្បូងមានលោកអូរីលោកឆោមុននីលោកច័ន្ទវាសនាមករានិងវិបុលចា៎ដែលបានឧបត្ថម្ភជាថវិកាសម្រាប់ទិញតង់ជូនពួកបងដែលរស់នៅក្នុងសហគមន៍បរិយកលានេះសូមថ្លែងអំណរគុណឲ្យបងនិងប្អូនទាំងអស់ជួបតែសេចក្តីសុខនិងសុភមង្គលកុំឲ្យជួបប្រទះដោយពួកបងទាំងអស់គ្នាកំពុងតែរងទុក្ខវេទនាជំរាបគឺជាសំនៀងមួយដែលរស់រលូនអមទៅតាមបែបត្រីតែបើសិនជាអ្នកស្ដាប់មិនឲ្យចម្លៃវាទេនោះជំនាញនោះប្រកាសជាលឺដូចជាកាយកើតកូនអញ្ចឹងតែទោះបីជាយ៉ាងណាក៏ដោយបើសិនជាយើងយកពេលវេលាមកកែតម្រូវគ្នាខ្ញុំជឿថាមិនមែនជាចិត្តខ្ញុំទេដែលបានកប់នោះគឺខ្មែរទាំងអស់ប្រកាសជាបានសប្បាយឥឡូវតនមានអ្នកគ្រប់គ្រងខ្ញុំចង់ឲ្យក្រុមសិល្បៈសហគមន៍ខ្មែរទាំងឡាយខ្មែរជួយជ្រៀងខ្ញុំណាចង់រៀងជូនខ្មែរថាមានយើងជាខ្មែរសូមជ្រៀងដាក់ខ្មែរសាកម្ពុជាសិល្បៈបុរាណខ្មែរមានកំណាព្យកាបឃ្លោងសិល្បៈសម័យនេះមានកំភ្លើងភីងភូមតាមសសរដងគោមហាមមិនឲ្យចាត់នោមចាប់រំលោភឆ្នាំញៀនទឹកអាស៊ីតទេឆើមហេតុអីមកពីឃើញគេមានលោភលន់មិនសមស្របនាំរឿងស្មុគស្មាញយកមកជាលក់នឹងផ្លែទ្រពទ្រុកអភ័ព្វអោបទុកដោយកំណប់បបងមិនឲ្យតម្លៃខ្ញុំខ្ញុំជ្រៀងតបាតតែតម្លោបងចង់ឲ្យខ្ញុំឈប់ខួរខ្ញុំតែចេញពីខ្មែរទាំងដុំទាំងដុំមិនព្រមឲ្យខ្ញុំឈប់អីជ្រៀងមិនចេញត្អូញត្អែឲ្យដូចមីជាដកខ្ញីដកមិនចេញដាដួលនៅនៀលមិនឲ្យខ្មាស់ដីដីអើយដីខ្មែរដុកថែឲ្យមានន័យបើសិនជាថ្ងៃស្អែកស្លាប់សូមស្លាប់ដើម្បីខ្មែរក្រាន់ជាងជ្រៀងលក់ទឹកដីភ្លីឃ្លាំងមិនទៅពីរស់ព្រោះមិនបោះពីអ្នកដតីតែចំណេញដល់ពូម៉ាទៅតែការបន្តមួយថ្ងៃខាងពីបបីនៃពីបោះបើហាងថ្មីស្គរឆាយ៉ាងយើងមានកុំយកបងឆៃហែតាមបន្តិញទូកជីកឲ្យជាប់កុំឲ្យមកវិញជីកចានសូមឲ្យចុកសានប្រានសូមឲ្យយើងមានបានរស់ឲ្យអស់ទុកភ័យស្គាល់សម័យយន្តហោះដឹកលំមកម៉ូតូឡានស្គាល់កលុកទុកខ្មែរខ្មៅតែចេះរាប់លានលើកដៃសូមប្រណម្យជូនប្រជាជនខ្មែរដែលកំពុងត្រៃក្លៀនជាពិសេសបលិញខ្មែរកំពុងខ្វះអ្នកស្នាក់ស្នំថែអ្នកត្រូវបាញ់តែជន់ទៀលជូនបងកងតបដែលកំពុងតែឈរហាវាបានស្ដីចុះបន្ទោសចោះថាចុះព្រោះខ្ញុំចេះជាចាស់តែធ្វើជាឪខ្ញុំបានខ្មែរក្រតែមានទ្រព្យដាស់ទាត់គ្រប់ជំនាញមិនជួយលើកបែកជាជន់ចោះតែខ្ញុំសាមានសូមបងវម្ដងទៀតលោកអ្នកចេះកុំយកបិចមករុកទន្ទ្រានទេណូមកសូមបងវពូខ្ញុំជ្រៀងឲ្យខ្មែរកន្លែងកសែជាងយកពីគេមកផាត់គូគិតទៅក៏រេដឹងតែខ្មែរមានគួរទៅធ្វើអង្គរខ្ញុំយូរថ្ងៃណាបានមើលម្ដងទៀតទៅណូខ្មែរសូមជ្រៀងដាក់ខ្មែរតា
ដោយរុនតកម្មផុតវិញ្ញាណកាយសាហាវដោយមានដោយដើររំលងភ្នំជីកពើក្នុងព្រៃឃើញខ្លាធំធំដោយបាត់សាច់មនុមដោយកាយសម្បុកឃុំដោយខាន់ធ្លៀនធំដោយអត់មុតសម្លាញ់ដោយអត់ខ្មែរស្រឡាញ់ដោយព្រះអស់កម្លាំងដោយចែវទូបញ្ជើញច្រាំងដោយឆានតុងអត់ឆ្នាំដោយថ្មៃមិនឆ្លងឆ្នាំដោយសង្គ្រាមអត់អ្នកក្បាំងលេខវៃចានឆ្នាំ លោកញៀងជាទីមេត្រីកម្មវិធីរបស់វិទ្យុខ្មែរប៉ុស្តិ៍មានផ្សាយជារៀងរាល់ថ្ងៃចាប់ពីម៉ោង7ដល់ម៉ោង8យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាតាមរលកធាតុអាកាសខ្លី Shortwave SW 9.96 MHz ក្នុងបងទី 3 AM 9960 kHz ក្នុងកម្ពស់ 31 ម៉ែត្រ អាចស្ដាប់លឺទូទាំងប្រទេសកម្ពុជានិងប្រទេសជិតខាងលោកញៀងអាចស្ដាប់បានតាមប្រព័ន្ធអន្តរបណ្ដាញអ៊ីនធឺណិតដែលមាន website www.thekhmaepost.com ការផ្សាយរបស់វិទ្យុយើងនាពេលនេះចប់តែប៉ុណ្ណេះ សូមលោកញៀងរងចាំស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅពេលនឹងម៉ោងដល់ដែរ សូមជូនពរដល់អស់លោកលោកស្រីឲ្យបានប្រកបដោយសេចក្តីសុខចម្រើនគ្រប់ប្រការសូមជម្រាបលា